ទៀងឯងតឹងវិញឡើងគីឡូពីមុននឹងធូបតែឡើងគីឡូនេះជីវីចំពោះជំរាបសួរបងប្អូនជំរាបសួរបងប្អូនបាទខ្ញុំបាទមកហាងពេជ្របាទហាងពេជ្រម៉ាឡាយបាទបង្ហាញជាមួយនឹងគ្រឿងអលង្ការផ្សេងផ្សេងតែម្ដងបងប្អូនគ្នាបាទហ្នឹងគឺไลน์រហូតហ្នឹងជាមួយសាមសុងបាទជំរាបសួរបាទថ្ងៃហែងបាទថ្ងៃហ្នឹងបាទបងប្អូនអាចជួយមកមើលពេជ្រលេងបានណាថ្ងៃហ្នឹងបាទខ្ញុំនៅហាងជាមួយនឹងភរិយាខ្ញុំហើយបងប្អូនចង់កំងនេះពេជ្រអាចកំងតាមផេកក្បាលឬក៏អាចមកមើលផ្ទាល់ក្បាលណាបាទស្វាគមន៍ជំនិតណាតោះបងប្អូនឥឡូវកុំឲ្យខាតពេលយូរចឹងខ្ញុំបង្ហាញបងប្អូនជាមួយនឹងចិញ្ចៀនពេជ្របាទចិញ្ចៀនពេជ្រតម្លៃសមរម្យបាទសមរម្យមែនតើបាទសម្រាប់បងប្អូនដែលចង់បានបាទពេជ្រចិញ្ចៀនស្រីបាទណាខ្ញុំបង្ហាញជាមួយនឹងចិញ្ចៀនស្រីមួយវងបាទថាតាចិញ្ចៀនស្រីមួយវងគឺមានលក្ខណៈយ៉ាងម៉េចបាទលក្ខណៈវាគឺទី1បាទនេះគឺក្របពេជ្របាទញាក់សាច់តែម្ដងបាទតម្លៃវាមិនធម្មតាសមរម្យបាទ300ដុល្លារជាងបាទណាបាទគឺមួយគ្រាប់3លីបងប្អូនគ្នានេះ3លីបាទ3លីនេះស្មើមួយគ្រាប់ណាបាទ3លីស្មើមួយគ្រាប់3លីស្មើមួយគ្រាប់បាទស្អាតមែនតើតើមកខថាចាញ់ចាំងសម្រាប់បងប្អូនដែលស្រឡាញ់សម្រាប់គ្រាប់ទូចទូចបាទប៉ុន្តែស្អាតចាំងហ្មងបាទមើលក្នុងកាមេរ៉ាគឺអត់សូវចាំងប៉ុន្មានញោមបងប្អូនបងប្អូនណាបាទនេះបាទនេះវាហៀងផើផើបាទហៀងផើផើបងប្អូនណាបាទនេះបាទក្របពេជ្របាទណាតម្លៃ3ឲ្យជាងបងប្អូនគ្នាអាចអញ្ជើញមកមើលបានឬក៏បងប្អូនអាច print screen ឬក៏ថតទុកនៅពេលដែលបងប្អូនចង់មកបងប្អូនបង្ហាញជារូបភាពហ្នឹងមកយើងនឹងរៀបចំជូនបងប្អូនណាបាទនេះបាទអញ្ជើញពេជ្ររបស់យើងបាទស្អាតមែនតើសម្រាប់បងប្អូនដែលមានគេហៅថាមានបំណងចង់បានប្រភេទចឹងណាបងប្អូនគ្នាបាទនេះបាទបងប្អូនគឺមានជញ្ជីងគូស្នេហ៍ដែរបងប្អូនណាបាទនេះ300ដុល្លារជាងណាបងប្អូនគ្នាហើយមួយទៀតមួយវងទៀតគឺសម្រាប់នេះបាទនេះមកពងទៀតគឺមិនពងជាងបាទនេះ Hello អូនសាបាទជំរាបសួរបងយ៉ាបងសិកាទិញពេជ្រទិញមាសបងបាទអញ្ជើញមកហាងពេជ្រមកបងខ្ញុំចាំចិនិចបាទអានឹងគឺអានេះនៅហាងបងហាងជាមួយនឹងប្រពន្ធខ្ញុំបាទណាបាទលើកមកពងទៅឲ្យសម្រាប់មកពងមួយទៀតគឺជាងប្រុសបាទជាជាបុរោះបាទណាគឺតម្លៃ5ដុល្លារជាងបាទ540ជាងបាទណាចាស់ខ្ញុំឆែកបាទ500ជាងបងប្អូនគ្នាបងប្អូនទាយមើលថាក្របលីវាមិនលីបាទមិនក្របមិនលីមិនលីបាទទាយមើលបាទនេះ3លី.3 3លី.3ណា3លី.3គឺតម្លៃបាទតម្លៃវាគុំ500ជាងបាទ500ជាងបងប្អូនគ្នាគឺលក្ខណៈបាទលក្ខណៈវាគឺសមរម្យលាតស្អាតបាទណាគឺលាតស្អាតសម្រាប់បងប្អូនដែលមានដៃទូចបាទធំក្បាលយើងអាច
គេហៅថារៀបចំជូនបងបងបងអូនបានណាបាទនេះបាទ discount 100% បងបងតែអត់ discount ទេបងបើអញជឿមកតម្លៃលក់បងនិយាយទៅតម្លៃលក់បងតបតបបានតាមមានតម្លៃ discount ទេបាទគឺមានតែជាន់ស្រេងជាន់ប្រុសហើយតម្លៃគឺ discount ទេបាទបាទនិយាយទៅសំខាន់មកបងទិញស្រួលលក់ស្រួលបាទទិញស្រួលលក់ស្រួលបាទបងចង់ឆ្នៃមុខផ្សេងផ្សេងឬក៏ចង់គេហៅថាបាទចង់ដូរមុខអីគឺស្រួលតែបងហាក់ខាតតែ 100% បងអូនខាតតែ 3% ទេបាទហើយបងចង់លក់ខាតតែ 5% សម្រាប់បងអូនចង់លក់គ្រឿងអលង្ការឬជាពិសេសគឺពិតតែម្ដងបាទបើសម្រាប់មាសសម្រាប់មាសគឺតាមខាងឆេងតើបាទបាទបាទអញ្ចឹងបងអូនចង់បានបងអូនអាចនិយាយមកមើលផ្ទាល់បាទហើយមើលក្នុងកាមេរ៉ានេះគឺវាអត់សូវចែងចាំងប្រមាណណាស់ណាទេតែបងអូនជឿមកផ្ទាល់បងអូនមានជំនឿច្រើនជឿក្នុងការគេហៅថាពាក់ឬក៏សម្រាប់បងអូនចង់បានណាបាទនេះបាទតម្លៃវិញខ្ញុំបញ្ជាក់បន្តិចគឺតម្លៃបាទ500ដុល្លារជាងបងណាគឺ3.3ស្មើនឹងគ្រាប់បងអូននេះជប់នេះចាំងមែនតើបងអូននេះបាទចាំងមែនតើបាទនេះបាទស្អាតមែនតើបងអូននេះបាទអាហ្នឹងតម្លៃ500ដុល្លារជាងណាបាទអញ្ចឹងបងអូនទៀតគឺសម្រាប់ចិញ្ចៀននារីបាទនារីជួយគេនេះលុយsmart បាទនេះបើ200ជាងបាទ200ជាងបាទ200ជាងបាទ200ជាងនេះ200ឡាជាងបងគ្នាបាទ200ឡាជាងបាទអរគុណច្រើនបងអរគុណច្រើនអរគុណច្រើនអូនបាទនេះ200ជាងអូសំរុំមែនតើបាទ200ឡាជាងបាទ200ឡាជាង 1.5 លីបាទនេះស្មើ6គ្រាប់6គ្រាប់លីកន្លះណាបាទលីកន្លះបាទ6គ្រាប់បាទនេះបាទស្អាតមែនតើបាទនេះខាងត្បូង6គ្រាប់គឺត្បូងនេះគ្នា1 2 3 4 5 6បាទបាទនេះឆ្លាក់ទី7បាទនេះបាទស្អាតមែនតើណាបងប្អូនគ្នាបងប្អូនខ្វល់ឃើញបងប្អូនដឹងតែចង់បានហើយបងប្អូនគ្នាបាទនេះវាមានច្រើនម៉ូដច្រើនម៉ាកបងប្អូនគ្នាអាចជឿមើលផ្ទាល់មានជម្រើសច្រើនឲ្យបងប្អូនជ្រើសរើសបាទនេះបាទតម្លៃ200ជាងបាទទូខ្លាំងមែនតើណាសំរុំហើយយើងធានាទាំងគុណភាពណាហើយពេជ្រសុទ្ធបាទពេជ្រសុទ្ធធម្មជាតិ 100% បាទនេះបាទនេះ5មកជាអពីជាងបាទសំរុំមែនតើហើយមួយវងទៀតសម្រាប់មនុស្សស្រីបាទនេះនេះភាព4ជាងដែរអូស្អាតហ្នឹងមួយនោះគ្នានេះបញ្ចេញមកចូលបានណាបាទខ្ញុំចូលបើសិនជាបងប្អូនមានដៃធំដៃទូចបញ្ចេញមកចូលបាននេះគ្នាណាបាទតម្លៃវាគឺធូរថ្លៃសំរុំបាទ400ជាងមិនធូរថ្លៃបាទសំរុំសម្រាប់បងប្អូនដែលចង់បានជាងប្រភេទមានដបងច្រើនបាទណាដបងព្រឹបព្រឹបច្រើនបាទនេះ 1.8 លីត្រ 1.8 លីត្រស្មើគ្រាប់អាកដាគេបាទអាកដាគេបាទ6គ្រាប់នេះឆ្វេងស្ដាំខាងលើបាទណាឆ្វេងស្ដាំបាទឆ្វេងស្ដាំខាងលើលើក្រោមបាទមលីកន្លះស្មើ6គ្រាប់បាទណាបាទស្អាតមែនតើសម្រាប់បងប្អូនដែលចង់បានបាទចង់បានប្រភេទពេជ្រចិញ្ចៀនពេជ្រដែលមានរូបដែលមានរូបភាពបែបនេះបាទណាកាយកងកង្កាញ់កាញ់កងកងចេះបាទបាទនេះនេះគឺជាចិញ្ចៀនពេជ្របាទតម្លៃ400ជាងបាទណានេះ400ជាងបាទអឺឡាតេមីណាអីទៅបាទមួយទៀតបងប្អូនចង់បានជាប្រភេទបរោះបាទមានណាបាទបាទនេះគ្រាប់ទូចបាទគ្រាប់ទូចតែជិញមកស្អាតហ្មងបាទជួយការធំហូតជិញការធំហូតជិញបាទនេះតម្លៃវាបាទតម្លៃវា6ជាងបាទណាវាថ្ងៃនេះមួយជីមិនមានថ្ងៃនេះមួយជី 2.9.2 ដុល្លារបងបាទខាងឆេចចុះច្រើនទេបងចុះច្រើនមែនតើបង79ទេពីមុនដូចជា28ជាងតែ297 300ជុំចុះច្រើនទេបងហើយបងអាចមានពេលបងអញ្ជើញមកមើលមាសលេងមកឬក៏ពេជ្រក៏បានដែរបាទតាន់គេហៅថាមាសចុះហើយនឹងពេជ្ររបស់យើងគឺមានតម្លៃចាប់ពី200ជាង100ជាងបាទអាចឲ្យបងប្អូនជ្រើសបានហើយជាពិសេសគឺអាចឆ្នៃម៉ូតឆ្នៃម៉ាក់
តាមអ្វីដែលបងចង់បានបាទហើយជាពិសេសគឺបងចង់លក់បាទខាតតែ100%ខាត3%បើចង់វាយដូរមក5%ទៅអើចង់ដូរចង់ដូរចង់ដូរខាត3%ទៅហើយបាទលក់ខាត5%បាទអញ្ចឹងបងប្អូនចង់បានបងប្អូនអាចអញ្ជើញមកបានឬក៏បងប្អូនចង់កម្ងតាមក៏បានដែរបាទណាបាទចាំតាមពេកក៏បានដែរបាទដែលមានពេករបស់យើងគឺឈ្មោះផ្លូវកາງគឺដណាត្រីខាងពេកដណាត្រីបាទហាងពេកណាបងប្អូនអាចចូលទៅក្នុង message បានបាទហើយក៏ថតតែអ្វីដែលខ្ញុំបានបង្ហាញបងប្អូនបាទនេះជំនាញនេះបងថតបានហើយថតទៅយីផ្ញើចូលទៅក្នុងពេកផ្លូវកາງបាទណានេះបាទតម្លៃវាគឺបាទតម្លៃវាគឺ6ឲ្យជាងបាទណា6600ដុល្លារជាងបាទនេះបាទ3លីកន្លះ3លីកន្លះស្មើមួយគ្រាប់បាទធំមែនតើនេះឃើញទេបាទនេះបាទពេកទៅពេលយើងលក់វាអត់សូវមានអត់សូវមានដើមច្រើនពីមុនច្រើនបាទតែលើដោយសារហៀអត់សូវបានឡើយសូឡាអញ្ចឹងទៅវាពេលហៀឡាវាញឹកទៅតែវាមានយូរច្រើនអីនេះបាទគឺតម្លៃវាបាទគឺមួយជាងបាទសំរុំមែនតើណាដល់លក់ពេជ្រស្អាតអរគុណច្រើនបងអត់ស្អាតទេបងអត់ស្អាតមែនទេបងអត់ស្អាតទេបងចង់បានម៉ូដដូចហៀអីនឹងមាននៅក្នុង stock ដូចគ្នាបងចេញដាក់ហាមតតបានបាទនេះបាទស្អាតមែនតើចង់បានហៀក៏បានដែរបងនេះចង់កំងដូចខ្ញុំក៏បានដែរមិនមើល10000ជាងនេះបាទបាទជាង70000បងបាទអញ្ចឹងសម្រាប់បងអូនដែលចង់បានជាងស្រីជាងប្រុសគឺយើងមានណាហើយបងប្អូនចង់ឆ្នៃម៉ូដឬក៏ចង់ដូរម៉ូដបាទឬក៏ចង់ទិញឬក៏ចង់លក់បាទគឺងាយស្រួលមែនតើសម្រាប់បងប្អូនចង់បានណាបងប្អូនអាចមកហាងពេជ្រអណាត្រីដែលមាន2សាខានៅខាងច្បារអំពៅនិងពេជ្រនៅបាទអញ្ចឹងបងប្អូនចង់បានជៀនដែលខ្ញុំបង្ហាញបាញ់មិញនេះបងប្អូនអាចអញ្ជើញមកបានណាគឺតម្លៃសមរម្យបាទងាយស្រួលរកងាយស្រួលធ្វើបាទមិនពិបាកបាទសម្រាប់បងប្អូនចង់បានណាបាទនេះជាជៀនស្រីមួយទៀតនៅលើកំពុងទៀតសម្រាប់បងប្អូនចង់បានបាទជាជាងស្រីនេះដូចប្រភេទកាមិនដឹងអីមិនដឹងហ្នឹងបាទ300ជាងបាទ300ជាងបាទណាបាទ300ដុល្លារជាងបងប្អូនគ្នាបាទសម្រាប់បងប្អូនចង់បានជាជាងស្រី300ដុល្លារជាងបាទណាហើយសម្រាប់គ្រាប់វា3លីស្មើនឹងគ្រាប់ធំបាទនេះនេះស្អាតមែនទែនបងប្អូនគ្នាគឺរឿងសម្អោវាសូវចាំងប្រហែលណាស់ណាទេបាទបើមិនជិះបងប្អូនជួយមកមើលផ្ទាល់ដឹងតែបងប្អូនស្រឡាញ់ពេញចិត្តបាទដូចអាយ៉រតែម្ដងបងប្អូនអាចថតទុកណាពេលបងប្អូនអញ្ជើញមកបងប្អូនបង្ហាញទៅខាងយើងខ្ញុំនឹងរៀបចំជូនបងប្អូនតែម្ដងបាទណាគឺតម្លៃ$300ជាងបាទណា$300ជាងគឺបាទមួយគ្រាប់បាទពេជ្រគ្រាប់មួយគ្រាប់ណា3លីស្មើមួយគ្រាប់បាទនេះបាទស្អាតមែនតើសម្រាប់បងប្អូនចង់បានហើយពាក់ចូលរួមមន្ទីរបង្គោលការឬទៅសមាសបាទគ្នាណានេះអញ្ជើញនេះបាទទូតែក្លឹមទូតែក្លឹមបាទស្រឡាញ់ពេញចិត្តតែម្ដងពេញបេះដូងបងប្អូនបាទបងប្អូនសរសៃមានដៃទូចលូនពាក់នេះសំបាទនេះពាក់នេះសំបាទចង់បានមុតនឹងក៏បានដែរចង់បានមុតនឹងក៏បានដែរបងប្អូនចង់បានមុតនឹងក៏បានដែរបាទបងប្អូនមានរាមដៃធំក៏យើងអាចបរិយប្រួមបានដែរបាទនេះបាទសម្រាប់ជិនពេជ្រមួយនេះបងប្អូននេះគឺតម្លៃធូរថ្លៃមែនទែនបាទសំរុំបាទ300ជាងបាទមិនឆេបបាទ300ជាងបាទណា300ជាងបាទនេះតោះលើកបំពង់ទៀតសម្រាប់បងប្អូនចង់បានប្រភេទមនុស្សសរុបស្អាតណាបាទនេះអរិញពាន់ជាងជុកនឹងលើកតម្លៃសំរុំមកវាច្រើនពេកជុកអូខេនេះមួយទៀតថាបាទបងទៅថាគឺតម្លៃ400ជាងបាទបាទតម្លៃ400ជាងបាទបាទតម្លៃ400ដុល្លារជាងបងប្អូនគ្នាបាទតម្លៃ400ដុល្លារជាងសម្រាប់ជាងរង្វង់នេះគឺបាទគ្រាប់វាគឺមកគ្រាប់3លីកន្លះបាទពីជាងពីជាងបាទនេះខ្ញុំបង្ហាញជ្រោះជ្រោះបងប្អូនណាមើលលេងលេងបងប្អូនថតទុកណាបងប្អូនចង់មកបងប្អូនបង្ហាញបាទខាងខ្ញុំរៀបចំជូនបាទនេះហើយមានជម្រើសច្រើនជាងយើងគឺមិនមានតែប៉ុណ្្នឹងទេបាទ
នេះមិនមានតែប៉ុណ្្នឹងណាមានច្រើនទៀតបងប្អូនគ្នាបាទនេះបាទជឿនយើងច្រើនបាទប៉ុណ្្នឹងណាមិនប៉ុណ្្នឹងណាក្នុងទូតាំងទៀតណាបាទនេះបាទនេះបងប្អូនគ្នាបាទមើលលេងបាទមកគ្រាប់បាទមកគ្រាប់បាទធំមែនតើបាទមិនមកមិនធំណាគឺចាំងមែនតើបងប្អូនគ្នាបាទនេះនឹងបង្ហាញជួយត្រួតអានខមមិនសិនជម្រាបសួរមកគ្រាប់បាទជម្រាបសួរបងបាទជម្រាបសួរហើយមើលអ្នកលក់ទឹកបាទបងលវលបងអត់សូវគេងគ្រប់គ្រាន់បងមិនមានញឹកបាទណាបាទគេងច្រើនពេកអត់មានពេលអស់ស៊ីបងនេះគេបាទចង់សម្រាប់បងដែលគាត់បាទចង់បានមានពេកល្អល្អខំពេញចេញរហ័សស្រោបខ្លួនណាបងហើយសំខាន់គឺបងមកថ្ងៃនេះគឺបានជួបចាយជាមួយនឹងហ៊ាននៅហាងហ្នឹងបងបាទនិយាយទៅបងប្អូនចង់បានបាទនិយាយតែឥឡូវនេះនឹងចាប់គាត់មកហាងរាល់ថ្ងៃតែម្ដងបងសម្រាប់បងបងដែលគាត់ចង់មកជួបគឺស្រួលមែនតើណាបងគឺគាត់តែមកសាខាបៃភ្នំគឺបានជួបហ៊ាននឹងចាយតែម្ដងណាបាទអញ្ចឹងខ្ញុំចង់លើកបងប្អូនទៀតបងប្អូនសម្រាប់តម្លៃចិញ្ចៀនមនុស្សស្រីបាទគឺតម្លៃ200ជាងបាទនេះមាននេះអូនេះដូចដុល្លារដូចស្រៀងដុល្លារហ្នឹងម៉ូដដុល្លារទេថ្មីនេះឡយតាបាទនេះការ design ថ្មីសម្រាប់ជញ្ជីងពេជ្រមកនេះគឺក្របពេជ្រ2.4 បាទស្មើមកក្របអូនេះមកក្របចាំងដែរបងអូនអើយនេះឃើញទេក៏ចាំងដែរបាទណាបាទក្របពេជ្រវាក្របលីវាបាទក្របពេជ្របាទចាំងមែនតើបាទសម្រាប់បងអូនបាទ 2.4 ស្មើមកក្របបាទនេះតម្លៃវាគឺ200ជាង226នេះ226បាទណានេះ226ដុល្លារបាទនេះបាទចាំងមែនតើណាអញ្ចឹងបងប្អូនចង់កំបងបាទចង់អញ្ជើញមកមើលផ្ទាល់ក៏បានដែរណាអ៊ីស្វាគុំចំណិតហើយយើងមាន2សាខាបាទ2សាខាសាខាទី1នៅភ្នំនៅសាខាទី2នៅច្បារអំពៅបាទណាបងប្អូនអាចទៅសាខាទី1ក៏បានទៅសាខាទី2ក៏បានតែឥឡូវនេះខ្ញុំនៅសាខាទី1បាទណាបាទជាយើងមានច្រើនប្រភេទហើយយើងមានកាវលយើងមានប្រភេទផ្លាទីនក៏មានដែរណាបងប្អូនអ្នកគ្នាបាទមានជាប្រភេទចាកោស្វារ៉េកងដៃបាទកងជើងមានប្រភេទផ្សេងៗទាំងអស់បាទយើងមានអស់អញ្ជៀនបាទអញ្ជៀនមានតម្លៃចាប់ពី100ជាងដល់ទៅ1ដុល្លារបាទហើយខាងក្រោយខ្ញុំគឺប្រភេទចាកោស្វារ៉េបាទគឺស្អាតមែនតើមកចាំងមែនតើបងប្អូនអ្នកគ្នាមកខាងខ្ញុំមកបាទស្អាតមែនតើមានគ្រប់ប្រភេទបាទសម្រាប់បងប្អូនចង់បានចិញ្ចៀនឬក៏សាច់កដែលមើលទៅគឺគេស្អាតណាបាទហើយចូលរួមទីផ្សេងៗក៏បានដែរសម្រាប់បងប្អូនណាហើយមើលទៀតបងប្អូនចង់បានចិញ្ចៀនបាទចិញ្ចៀនសម្រាប់ចូលរួមទីផ្សេងៗក៏មានដែរណាឬក៏កំងបងប្អូនចង់បានចិញ្ចៀនជាប់ពាកចិញ្ចៀនគូស្នេហ៍បាទគឺមានទាំងអស់បាទអាចអញ្ជើញមើលផ្ទាល់បានសម្រាប់បងប្អូនចង់បានបាទយើងមានគ្រប់ទាំងអស់ហើយយើងស្វាគមន៍ចំណិចបងប្អូនអញ្ជើញមកបាទគឺស្វាគមន៍ដល់ភាពកក់ក្ដៅហើយបងប្អូនចង់យកមកលក់ក៏បានចង់ទិញក៏បានចង់ដូរសេរីក៏បានបាទចង់ដូរសេរីបាទគឺអាចអញ្ជើញមកបានគឺងាយស្រួលមែនតើមិនបាច់ចាំភ័យអីទេបាទគឺបើចាំភ័យថាខាងយើងគឺអត់ដូរសេរីជូនបងប្អូនទេឬក៏លក់ទៅខាងយើងអត់ទិញទេគឺទិញបាទគឺទិញតែម្ដងបងណាគឺស្វាគមន៍ចំណិចបងណាបាទមកអញ្ចឹងបងប្អូនចង់បានតម្លៃឥឡូវខ្ញុំលើកតម្លៃប្រព័ន្ធជាមួយនឹងជាង1000ដុល្លារជាងបាទនេះធំរឿងធំតិចណានេះរៀងធំទីបាទតម្លៃ1000ដុល្លារជាងបាទរៀងធំទីហើយសម្រាប់ជាមនុស្សស្រីបាទអូនៅឆ្វេងស្ដាំក្រុមមុខក្រោយបាទអ្នកសាច់មែនណាបាទនេះអូស្អាតមែនតើបងប្អូនចាំងមែនតើបងប្អូនគ្នាហើយកដាជើងអ្នកសាច់បាទអូយ4លីមកក្របធំធំណាបាទនេះ
4លីគ្រាប់ទុំធំហ្នឹង1000ដុល្លារជាងបាទបងប្អូនបាទអញ្ជើញមើលបានបាទណាហើយក៏អាចថតទុកបាទពេលអញ្ជើញមកបងប្អូនយកភាពហ្នឹងមកយើងរៀបចំជូនបាទជាប្រពន្ធខ្ញុំបាទណាគាត់អើក្បាលមកហើយបាទបាទគឺប្រភេទជាងនេះគឺបងប្អូនអាចមើលបានបាទណាខ្ញុំទុកឲ្យបងប្អូនណាថតទុកបាទថតទុកបាទពេលអញ្ជើញមកខ្ញុំនឹងរៀបចំជូនបាទតម្លៃ1000ដុល្លារជាងបាទ4លីបាទ4លីមកគ្រាប់ឲ្យធំធំតែម្ដង4លីមកគ្រាប់ធំធំម្ដងបងណាទៅសងខាងបាទណាសងខាងឆ្វេងស្ដាំណា2លី8គ្រាប់8គ្រាប់នៅខាងនេះបងនេះ8គ្រាប់នេះខាងនេះបាទស្ដាំហើយឆ្វេងស្ដាំនឹងឆ្វេង8គ្រាប់នេះព្រោះអាខាងលើគឺវា12គ្រាប់12គ្រាប់ខាងលើបាទនៅចិត្តអាគ្រាប់មូលមូលបាទគ្រាប់ពេជ្រមូលមូលនេះ1បាទថ្លៃមិនទៀត20ទៀត100ពុនបាទនេះតម្លៃ1000ដុល្លារជាងមកបញ្ជាក់ណា1000ដុល្លារជាងបាទអីគេនោះបាទបងចាំទុកអាចុងកាសំហាឲ្យក្មេងទៀតបាទអូសាឥឡូវគាត់ក្មេងដែរបងបាទខ្ញុំកាត់តែបងកាត់តែអត់កោឲ្យបងកាត់កាត់កោដោះច្រើនវាចេញមករោមច្រើនមកចឹងក៏កាត់ទៅត្រៃយើងធម្មតាចឹងណាពេលខ្លះពុំកាត់កាត់ឲ្យដែរចឹងបាទពេលខ្លះកាត់ពេលខ្លះអត់កាត់ទៅបាទគាត់មិនចេះមានចឹងណាអត់ធម្មជាតិអូនដូចយើងបកក៏វាមកដែររយៈពេល1ខែ2ខែមកវិញដែរណាចុះរិះសើមិនអត់មានប្រមត់ចឹងឆ្ងល់ដែរអញ្ចឹងចុះមកឆ្ងល់ហ្នឹងមកឆ្ងល់ចឹងគេឆ្ងល់បងប្អូនឆ្ងល់ទៀតអូអូនស្អាតមែនអូនស្អាតទាំងដើមអូនស្អាតចុះមកប្តីលុងលុងអីបើលុងនេះបាត់ដែរលុងទៅអីអត់លុងមែនអត់លុងទេគ្រាន់តែស្រឡាញ់លុងលុងទឹកមែនមើលលុងទឹកអមិនលោកនេះគឺគួរស្រឡាញ់បាទពេលនេះប្រពន្ធខ្ញុំគាត់បញ្ញាខ្ញុំបាទអូណៃបាទប្រពន្ធខ្ញុំបញ្ញាបាទបងប្អូនចាំបានពេជ្របាទនេះពេជ្រពេជ្រនេះគឺអាចបានទេពេជ្រនេះទុកសម្រាប់ប្តីបាទពេជ្រនេះខាងនេះបានបងប្អូនអរគុណបាទណាតែអាចជិះមើលបានប៉ុណ្ណាគឺនៅខាងពេជ្រអូនេះពេជ្រនេះគ្រាប់ពេជ្រតូចតូចណាបងប្អូនអរគុណអូយមានត្រឹមតែ200 300ដុល្លារបងប្អូនអាចចូលមហាងត្រីរណាបានអូយញាក់សាច់តែម្ដងពាក់ពេជ្រយើងថាខប់ខប់តែម្ដងបងប្អូនណាចាអ្នកគាត់មានលុយត្រឹម200 300ពាក់ពេជ្រយងអូយញាក់តែម្ដងបងប្អូនចាញាក់សាហាវចាំកាលទៀតបងប្អូនលេចលេចលេចគេហៅលេចលេចធ្លោហ្នឹងហើយលេចធ្លោតែម្ដងលេចធ្លោបងប្អូនអ្នកបងប្អូនពាក់តោះវងឯងបងប្អូនអត់នេះដូចមានភាពតាក់ទាញមកហើយគេសួរមកថាទិញណាពេជ្រហ្នឹងបាទទិញនៅហាងដណាត្រីបាទបាទចេញមកគឺក្លឹមហ្មងបងប្អូននេះបាទចឹងបងប្អូនចង់បានជៀនស្រីជៀនប្រុសបាទណាគឺមានគ្រប់ប្រភេទហើយបងប្អូនចង់បានប្រភេទជៀនជាប់ពាក្យក៏មានដែរណាហើយខ្សែកស្វារេកងដៃក៏មានដែរបាទយើងមានគ្រប់អស់ហើយបងប្អូនចង់លក់ចង់ទិញឬក៏ចង់ដូរសេរីបងប្អូនអញ្ជើញមកផ្ទាល់បានឬក៏បងប្អូនអាចចង់កំងតាមពេកក៏បានដែរបាទបងប្អូនទៅបង្ហាញរូបភាពមកបានដែរបាទគេក៏សួរជាជប់ពាក្យពីឲ្យជាមានអត់មានអូនមានមានទាំងអស់បងប្អូនអរគុណបាទហើយស្អាតស្អាតតែម្ដងហើយយើងអាចឆ្នៃក៏បានបងប្អូនអូនឯងចង់បានពេជ្រក៏បានអូនឯងចង់បានបេសិកក៏បានហើយនឹងផ្លាទីនក៏បាននិយាយទៅមានសំខាន់អូនមកមើលដល់ហាងផ្ទាល់តែម្ដង100 200 300មានទាំងអស់អូនសម្លាញ់ចាបាទមានទាំងអស់បងអូនបាទស្កាយតុនណាតុនណាទៅប្ដីមូនហ្នឹងសោះស្កាយមូនស្កាយមូនបងស្កាយមូនបងឬមួយក៏អូនឬមួយក៏អីបងបងស្កាយមូនបងបង្ហាញភាក្រាមអ៊ុយធំម៉េអត់ដឹងដែរនេះបងប្អូនខ្ញុំខ្នាញ់អ្នកទៅទិញហ្មងហ្នឹងនិយាយមែន
ទិញនឹងទិញឌឺហ្មងបាទទិញយើថាតែទិញទិញឌឺហ្មងគ្នាកំពុងចង់សម្រកឡូហើយទិញមកទិញឥឡូវអ្នកចង់ធាត់អីយ៉ាអ្នកចង់ធាត់គេចាប់គេញ៉ាំកៅទូចអ្នកចង់ស្គមញ៉ាំកៅធំសាហាវតែម្ដងរាល់ថ្ងៃកុំបាន XS ទេបងប្អូនអ្នកគ្នាមិនដឹងថាដល់ណាដល់ណីទេខ្ញុំកុំអីនឹងមិនដឹង100គីឡូ200គីឡូហើយរាល់ថ្ងៃបិញញ៉ាំញ៉ាំឡើងឡើងយប់មកប្រហែលបិញញ៉ាំដែរបងប្អូនអើយចាដល់កតែម្ដងខ្ញុំនេះចានិយាយមែនតាបាទជួយអីក៏បែរតាមែនតារាល់ថ្ងៃអញ្ចឹងមែនតាបងប្អូនបាទរាល់ថ្ងៃគឺប្រពន្ធខ្ញុំគឺបាន XS ជួយបាទខ្ញុំជួយមែនតើបាទនៅតែមិនធាត់ចាបាទអឺយទៅបងប្អូនចង់បានបាទណាគឺសម្រាប់បងប្អូនចង់បាន XS បាទយើងលក់តម្លៃបាទ20ដុល្លារបាទគឺធានាបងប្អូនស្រក់គីឡូភ្លាមខ្ញុំតម្រងបាទណាខ្ញុំខូនអញ្ចឹងមិនស្គាល់បងអូនបាទចាអត់ទេបងអត់នៅតែស្គាល់បងសម្លាញ់នៅតែស្គាល់ភាសាយើងញ៉ាំ XS បាទ XS បងអូនបាទនេះបងប្អូនចង់បាន XS បាទមកប៉ង20ដុល្លារបាទណាបាទធានាបងប្អូន4ថ្ងៃស្រក់3គីឡូអស់ស្រក់សងលុយវិញសម្រាប់បងប្អូនចង់ស្រក់គីឡូឬក៏មានគីឡូកៀងបាទបើវត្តផលគេដាក់អត់ត្រូវបងប្អូនអាចប្រើជាមួយនឹង XS បានណាគឺមកកប៉ង20ដុល្លារយើងហ្វ្រីសេវាជូនបាទនេះបងឆ្ងាយណាស់លោកជំទាវបងឆ្ងាយណាស់បងឆ្ងាយណាស់បាទអញ្ចឹងបងប្អូនចង់បានបងប្អូនណាតម្លៃលេខប៊ូតាំងបាទឬក៏ឆាជុភេកបាទណាបាទមួយទៀតបងប្អូនចង់បានមាសបាទមាសឬក៏ពេជ្របាទមាសថ្ងៃហ្នឹងគឺតម្លៃបើ 279.2 បាទណាមាសថ្ងៃហ្នឹងគឺ 279.2 បាទអញ្ចឹងបងប្អូនចង់បានបងប្អូនអាចអញ្ជើញមកហាងពេជ្របាទហាងពេជ្រណាត្រីបានហ្នឹងហើយផ្លែផ្នូវយើងទាំងពីរនាក់នៅផ្លែផ្នូវតែម្ដងហើយខ្ញុំបង្ហាញបងប្អូនពពាន់ជាមួយនឹងជៀនបាទជៀនបាទហើយមានច្រើនប្រភេទទៀតមិនមែនតែជៀនទេបាទមានសាច់កមានសាច់ដៃសាច់កងជើងបាទកវលបាទមានច្រើនអស់បាទណាហើយពេជ្ររបស់យើងបាទក៏ពេជ្រសុទ្ធបាទធម្មជាតិ 100% បាទចង់លក់ចង់ទិញបាទចង់វាយដូរសេរីបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានណាយើងធានាបងប្អូនលក់ក៏ស្រួលទិញក៏ស្រួលបាទណាបាទបងជំទាវបាទអញ្ចឹងបងប្អូនបាទខ្ញុំបង្ហាញបងប្អូនពាក់ព័ន្ធជាមួយនឹងជាមរងទៀតបាទណាគឺជាដែលខ្ញុំមកទៅបង្ហាញគឺជាជានបាទនេះបេះដូងបងប្អូនស្រឡាញ់បេះដូងហ៎បាទបាទនេះបេះដូងបាទបេះដូងបាទតម្លៃ4ដុល្លារធាក់អូនមកចេញទៅអីមិនអាចទេអញយកតែខ្សែតិចតិចមកបានហើយលោកចឹងនេះហើយបាទនេះមិញខ្ញុំបង្ហាញបាទជាមួយនឹងចិញ្ចៀនបាទបេះដូងមកបេះដូងបាទ4ដុល្លារបាទ4ដុល្លារបាទ4ដុល្លារបាទនឹងមកទៅហើយបាទ4ដុល្លារបាទ400ដុល្លារបាទ400ដុល្លារបាទហើយម៉ាលី.2បាទ24គ្រាប់អស់នេះបាទ24គ្រាប់ទាំងអស់ណាបាទជាបេះដូងវា half fly ហ្នឹងដល់នេះតើអូនិយាយមែនតែគាត់ចាញ់ខ្ញុំចុះអ្នកសាបាទហើយបងប្អូនចង់បានបាទអានជួយមើលកោអូជាស្អាតបាទអូនេះលុយមែនអូនេះនេះជាតិនេះគឺចុះស្អាតណាស់នេះសងខាងហ្មងបាទនេះបិឈិតណាបាទពេជ្របិឈិតហ្មងបាទបិឈិតសងខាងបាទបិឈិតសងខាងបាទណាពេជ្របិឈិតសងខាងពលជាងបាទបាទពេជ្របាទពេជ្រមួយនេះគឺប្រជិតសងខាងបាទណាម៉ាលី.8ស្មើ12គ្រាប់ទាំងអស់បាទឥឡូវផៃខ្ទង់6អាក្រម6ដែរអញ្ចឹង12គ្រាប់បាទ
មានបន្តោងពេជ្ររូបសត្វសម្រាប់ក្មេងទេបងមានបងមានបន្តោងបងបន្តោងពេជ្រមានបងណាបងអញ្ជើញមកមើលផ្ទាល់បានណាបាទទូឈីទូឈីអូនអាចអញ្ជើញមកមើលបានណាបន្តោងមានទាំងអស់មានគ្រប់ឆ្នាំបាទមានគ្រប់ឆ្នាំណាគឺអាចអញ្ជើញមកមើលផ្ទាល់បាននៅខាងពេជ្របាទណាយកណៃយកស្វារេហ្នឹងបាទចា៎បាទនេះបិឈិតណាបាទពេជ្រពេជ្រធ្វើមកបិឈិតហ្មងបាទស្អាតមែនទែនបាទណាបើឲ្យឈៀងបងប្អូនគ្នាបាទ12គ្រាប់បាទម៉ាលី 7.8 បាទ12គ្រាប់ស្មើ12គ្រាប់បាទណាបាទនេះស្អាតមែនទែនបងប្អូននេះបាទណាតម្លៃវា7ឲ្យឈៀងបាទនេះបាទនេះខ្សែដៃគុំបាទបងប្អូនមួយទៀតបងប្អូនចង់បានប្រភេទខ្សែដៃបាទណាបាទខ្សែដៃបាទនេះអ៊ូស្អាតមែនទែនអើយតោះស្បាក់គុំហ្វេនអូនស្វារ៉េមានត្រឹម 5,000 ទេអូនចាបងអសកស្វារ៉េមានតាបងចាមានសួរបងប្អូនអ្នកនេះចាស្វារ៉េមានមកស្វារ៉េមានមកសកល5,000ជាងចា10,000ជាង5,000ជាងអីបងថ្ងៃនេះចាំខ្ញុំបង្ហាញស្វារ៉េជូនបងប្អូនតោះឥឡូវបងប្អូនអ្នកនៅក្នុង page នាងខ្ញុំចាឥឡូវនេះជំរាបសួរបងប្អូនចាមិញនេះថាតម្លៃក្រុមហ៊ុនឥឡូវមក line នេះបណ្ដោយទៅបងប្អូនចាបងមានបញ្ជីមកមានបញ្ជី279.2បងណាអូចុះឲ្យបងប្អូនអ្នកនេះចុះមែនតើបាទតោះឥឡូវមានចុះឲ្យណាចាទិញមីប្រាទាំងអស់គ្នាបងប្អូនចាបាទមានអរំថាហៀងបាយមែនអត់ទេអូនអូនចង់និយាយកោទូសាក៏បានគាត់អីទេអូនអូនដាក់បាទប្តីខ្ញុំគាត់ត្រូវទៅធ្វើការនៅក្រុមហ៊ុនតែខ្ញុំទាញកុំឡាយសិនជំរាបសួរបងចាជំរាបសួរបងចាអរគុណបងជួបតាំងហើយទាញជុំម៉ាក់ម៉ាក់អាយុ55ហើយចាបងចាំថ្ងៃជាមួយខ្ញុំទៅទាញបងចាំទាញអរគុណខ្លួនឯងបាទបងអរគុណច្រើនបងណាស្វាគមន៍ត្រឹមផងផងមានហើយមានបងមានអឺចាំកោអីខ្សែដៃបាទខ្សែដៃអូសាមទៅមានខ្សែដៃមួយណាបងជួយខ្សែដៃមួយបាទអូស្អាតហើយបងនេះខ្សែដៃបងណាស្អាតណាស់បាទ5តើបងប្អូនអរគ្នាចាចាំថ្ងៃណាមួយខ្ញុំនឹងទៅទិញចង់ទិញឲ្យកូននឹងខ្លួនឯងចាបងអរគុណទុកជាមុនណាបងណាចាជូនពរហេងហេងជូនពរឲ្យបងរលុយឲ្យបានច្រើនដើម្បីឆាប់ជួបគ្នាតែបងជួយជួយជួយសេវាជួយវិញ line របស់ម៉ោងជួយអាចមកដោះជួយមានមកជី200ជើងបង 279.2 ដុល្លារប៉ុណ្ណាបាទចាបាទអូយដោះស្បែកជើងចាញ់បងអូនបងអូនអូហោមើលប្រឹកឃើញមកខ្ញុំដោះស្បែកជើងចាញ់អូស្បែកជើងប្រៃប្រពន្ធទៅរហើយស្មៃយកអីឲ្យបងស្មៃទៅមកចាំឲ្យចាំបងខ្ញុំឈរមកខ្ញុំឈរមកមួយម៉ែត្រ6ជាងណាតែមកមកជិតប្តីខ្ញុំវិញអឺម៉ែត្រ8ជាងអូនម៉ែត្រ6ជាងតែជិតប្តីម៉ែត្រ8ជាងទៅជិតប្តីខ្ញុំម៉ែត្រ8ជាងបងបងជើងកែងយូរហើយគាត់ទៅនេះដល់ពេលឥឡូវបងប្អូនឥឡូវនេះខ្ញុំអត់មានមួយជើងទេណាអូធំចង្កេះប្តីណាចូលកាមេរ៉ាធំចង្កេះស្មាល់បងកំកតកគុណអូនចៃស្មាល់ស្មាល់ស្មាល់ទៅទៀតឡាទៅធំស្មាល់ទៅដល់ពូជាងប្តីអត់ទេស្មាល់ស្មាល់អីក៏ជាស្មាល់ដែរ
អូស្មាហើយគេឃើញគេរៀនស្វែងហើយសតែគេខ្លួនឯងដល់កលាំងកំបតែគេអាចជួយបានអើវាចឹងឡើយចូលជួយអរភិនខមមិនអរភិនមិនសាឡាគាត់មកមកតអ្នកនាងខ្ញុំសុំចាបងប្អូនចាជួយ share ទាំងអស់គ្នាអូនដានាកំពុះមិនហ្នឹងចាទំរំតាំង1ម៉ែត្រហាត្រឹមចង្កេះខ្ញុំ1ម៉ែត្រ6ជាងហ៎បងខ្ញុំ1ម៉ែត្រ6ជាងនៅចិត្តបងសាលប្តីខ្ញុំនេះស្មាខ្ញុំត្រឹមចង្កេះប្តីខ្ញុំម៉ែត្រចំពោះទៅឥឡូវនេះបងប្អូនឥឡូវខ្ញុំបន្តកៅអីប្រព័ន្ធនេះខ្ញុំឲ្យបងប្អូនមើលណាខ្ញុំដាក់កៅអីប្រព័ន្ធហ្នឹងខ្ញុំឈរតែអីចង់ប៉ុនអើពោះជំអីតិចពោះតិចចឹងបើវ៉ាពីក្បាលវិញអត់ពោះហេស្មាគ្នាទៅមើលស្មាជាងតិចស្មាអត់ពោះជាងតិចចឹងសរុបមកវិញអូនឈ្នះប្តីមែនឈ្នះឈ្នះតែប្តីសោះឈ្នះទៀតអូនឈ្នះទៀតហ៎អត់ទេស្គីមិញអីគេនិយាយអត់ទេប្តីនិយាយគេថាសោះជាងអត់មានសអីប្តីក៏ខ្មៅជាងអូនដែរមកមួយសអមុខផ្សេងមុខផ្សេងសាច់ខ្លួនអូនសជាងសជាងដូចថាអូន make up អូខេ make up ត make up ខ្មៅព្រោះដូចថាគេដាក់ color អញ្ចឹងយ៉ាតែយើងលាប baby cream យើងត្រង់ baby cream យើងឲ្យជាមួយនឹង sun skin ទៅស្អាតហ្នឹងបាទមិនសាពោះមែនគាត់ដើរចេញ83បន្តិចទៅឲ្យស្មើគ្នាអូកាប់កាប់ហងតែកាត់ឆោតអត់ទេតែកាត់ទៀតយូរខ្ញុំបាត់ហើយព្រោះនឹងទៅចិត្តគេហៅថាគេហៅថាពូពូសដំកងតង់មើលរឿងអូនបាទឥឡូវផុតណាតែបានអីអស់ជួយទេសួយស្រស់ណាបាទចាកាត់កែងចេញតិចទៅអត់បានទេបងកាត់គ្នានោមតបានប៉ុននេះងាយទៅនេះមើលប្រហែលឆ្នាំហើយហាត់ប្រាណ12ឆ្នាំ10ឆ្នាំជាងណាបងប្អូន12ឆ្នាំ2010 2011លូកំពោះមែនទេហាត់ប្រាណទៅលូកំពោះហាត់ប្រាណលូកំពោះហើយគឺគេហៅថារហ័សហ្មងបាទហើយសុខភាពល្អចា៎ពិសេសគឺធ្វើឲ្យយើងស្អាតចា៎តែលូសុភ័ក្រអញ្ចឹងហើយក៏តាក់ផ្នែកត្រីដែរណាតឹងតឹងដល់ពេលអូនឃើញប្តីយអូនឃើញប្តីអីយ៉ាត្បូងត្បូងចៅដងទេត្បូងចែបងប្អូនខ្ញុំនិយាយត្បូងជួបគ្នាបានហ្នឹងដល់ពេលជួបគ្នាត្បូងដល់ពេលទៅចុចទូរស័ព្ទអីណាអានេះមកគេអត់មើលអីអូនអត់មើលអីបងប្អូនញ៉ក់មើលគាត់ឡើងទៅអត់រវល់មើលពងសែតណាមើលចុះសែតដល់ពេលសែតហោបងញ៉ក់បាទ77ប៊ូប្រៃស្អាតសង្ហាសំគ្នាណាអូនទាំងពីរចាបងអរគុណច្រើនអឺចាដណារៀងប៉ុណ្ណឹងស្អាតហើយចាអរគុណច្រើនដល់ចិត្តឥឡូវនេះគឺកំពុងតែសម្រក់ទៀតបងប្អូនអរគ្នាប៉ុន្តែអត់ទាន់មានឱកាសក្នុងការសម្រក់ម្ដងទាំងអស់ឲ្យពីព្រួយគេយើងធ្វើការធ្ងន់យើងធ្វើការច្រើនបងប្អូនព្រោះនេះព្រោះគូក្បាលអញ្ចឹងណាឲ្យណាមួយប្រើកម្លាំងមែនព្រោះកម្លាំងនេះសែងអីទៅបងប្អូនទាំងអស់គ្នាព្រោះពេលវេលាអញ្ចឹងពេលខ្លះក៏ធាត់បន្តិចទៅពេលខ្លះក៏ស្គមទៅអញ្ចឹងណាបងប្អូនចាបាទខ្ញុំសួរបងប្អូនបាទឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានរៀងស្អាតឬមកចង់បានមានពេជ្របងប្អូនណាចាមានទាំងអស់ចាតោះឥឡូវនេះសុំឲ្យមកមើលមានពេជ្រតែម្ដងទៅចាំតិចទៀតក៏បានណាបងប្អូនអស់គ្នាចាំតិចទៀតក៏បានណាចាចាំឲ្យយ៉ាងឡើងជ្រូជិះឡើងតិចនិយាយលេងមួយបងប្អូនហ្វេនសិនចាអូនសាលញ៉ាំអីលូតកម្ពស់លឿននេះបងនិយាយទៅការពេលដែលខ្ជាប់ពាកហ្នឹងគាត់1.82ឥឡូវឡើង1.83បងប្អូនអ่ะបងចា
បងត្រូវការទិញនេះឲ្យកូនកូនញ៉ាំវិញនេះល្អណាល្អបងចាបាទហ្នឹងហើយនេះអង្គបាទនេះគឺវិតាមីនឡើងគីឡូណាបាទគឺឡើងគីឡូនឹងលូតកម្ពស់បាទជួយបងប្អូនគឺមានការចង់ចាំល្អលូតកម្ពស់បងឲ្យកូនញ៉ាំមួយថ្ងៃអាយុម៉ានបងកូនបង6ឆ្នាំ6ឆ្នាំញ៉ាំមួយថ្ងៃមួយគ្រាប់មួយគ្រាប់ក៏បាន2គ្រាប់ក៏បានអាហ្នឹងលូតកម្ពស់លឿនហ្មងបាទកូនខ្ញុំលូតកម្ពស់ដែរតាបងញ៉ាំទៅយើងញ៉ាំប្រហែលជាអស់កន្លះកំប៉ុងឃើញហ្មងផ្លែកហ្មងចាតែ20ដុល្លារឯងបងចាញ៉ាំឆ្ងាញ់ណាស់បងអានឹងឆ្ងាញ់ជួយបងជួយតែប្តីខ្ញុំញ៉ាំតាតែគាត់គាត់ញ៉ាំមួយថ្ងៃ4 5គ្រាប់បងគាត់ជួយព្រៀនបងចាញ៉ាំឡើងមែនគាត់អត់ធំណាកាគុណបាត់គាត់អត់ធំកាគុណឡើងគីឡូឡើង8ជាងបងចាឲ្យឡើងគីឡូទៀតមិនតាចិត្តលូតពោះឲ្យឡើងគីឡូឡើងអស់5គីឡូចាបងប្អូនអរគ្នាតោះឥឡូវនេះយើងអត់តន់លក់ផលិតផលទេយើងសូមណែនាំជាមួយនឹងគ្រឿងពេជ្រសិនអ៊ុយមែនតាមកចិត្តប្តីអាប់អប្រស្មីអលេងឯងត្រូវរៀងស្អីស្អាតនេះខ្ពស់អីណាស្រឡះអីចឹងណាទៅចេញមកជិតប្តីតតអីហើយចំឡើងទៀតតអីហើយឡើងទៀតនេះទៅឲ្យហ្នឹងតឥឡូវនេះបងប្អូនតឥឡូវយើងមកណែនាំបងសាលឃើញឈរចិត្តបងប្អូនគាត់បងសាលខ្ពស់ជាងគេចាបងចាបងសាលខ្ពស់ជាងគេបងសាលជាងគេដែរហើយក៏លក្ខណៈថាមុខលោយជាងគេដែរអូដល់ពេលហើយបងប្អូនគាត់លេងអន់ចិត្តបងថ្លៃអញពួយហ៎វាអត់ចិត្តទេវាវាសួរយើងវិញចាំមកឯងស្អាតមែនឥឡូវអឺព្រឺនេះពីផលិតផលប្រពន្ធគេលក់ផលិតផលប៉ុណ្ណាណីក៏ឲ្យប្តីគេដែរអន់ណស្អាតជាងមុនណាសាច់ម៉ត់ជាងមុនបាទគឺធម្មតាសម្រាប់បងអោយចង់បានប្រភេទផលិតផលយើងក៏មានដែរណាគឺម៉ាស់មុខបាទមានអានេះចុះឲ្យបងចុះច្រើនបងមានអានេះចុះនៅ 279.2 បងប្អូនណាការខ្ញុំមកឡាយលើកមុន280ជាងតោះឥឡូវនេះខ្ញុំមកណែនាំតាក់ទងជាមួយនឹងការបង្ហាញជូនជាមួយនឹងខ្សែកស្វារ៉េបងប្អូនណាចាំតើណាប៉ារ៉េបាទមានបញ្ជី 279.2 បងណាតោះសូមណែនាំជាមួយនឹងខ្សែកស្វារ៉េដាំពេជ្រណាបងណាចាខ្សែកដាំពេជ្រស្វារ៉េចានេះគឺជាខ្សែកដាំពេជ្រសុទ្ធធម្មជាតិជីករកតែម្ដងបងប្អូនចានេះចានេះគឺជាប្រភេទសាកោស្វារ៉េបងណាបាទគឺតម្លៃវាតម្លៃវាគឺ5000ដុល្លារបងណាគឺ5000ដុល្លារបងប្អូនបងស្អាតមែនទេបងណានេះបាទពេជ្រសុទ្ធតែម្ដងបងប្អូនបាទឆ្វេងស្ដាំហើយខាងក្រោមបងណាគឺរំលេចដោយពេជ្របាទនេះបាទស្អាតមែនទេ5000បងប្អូនគ្នាបង5000ជើងណា5000ជើងណាបងប្អូនគ្នាបាទស្អាតមែនទេចាំបងទិញឲ្យកូនប្រុសញ៉ាំដែរចាបងលូតកពស់មែនតាបងលូតកពស់ចាបងសាក់កប៉ង់បងសាក់កប៉ង់មិនដឹងថាចាគុណភាពមិនដឹងតោះឥឡូវសុំណែនាំជាមួយនឹងពេជ្រស្វារ៉េដាំពេជ្រសុទ្ធធម្មជាតិជីករកបងណាចានេះគឺជាប្រភេទស្វារ៉េពេជ្រស្វារ៉េតម្លៃ5000ដុល្លារបងណាអានេះគឺ5008ដុល្លារប៉ុន្តែយើងថា5000គត់ហ្មងទៅតែមកដឹក discount អាកតុយនឹងចោលហើយចាតោះឥឡូវនេះ5000ដុល្លារណាបងណាចាខ្សែកនេះណាបងប្អូនចាបាទចានេះ5000បងប្អូនចាចាហើយខ្សែកនេះផងដែរគឺតម្លៃ8800ជាងណាបងណានេះស្វារ៉េដែរ8800ជាងណាបងណា8800ជាងចាអូខេចាស្អាតស្អាតណាបងប្អូនអរគ្នាចង់បានបងប្អូនមកមើលដោះហាងតួតែម្ដងណាបងប្អូនសាច់កនេះវិញ8000ជាងដូចគ្នាបងប្អូនចានេះឃើញទេចាំស្អាតចាគឺស្អាតមែនទែនសម្រាប់បងប្អូនដែលចង់បានសាច់កស្វារ៉េមកណាគឺ8000ដុល្លារជាងមកណាបាទស្អាតមែនទែនបាទ
ហើយមានដំណឈៀនពេជ្របាទហើយមានកវលដូចគ្នាហ្នឹងបងប្អូនបាទអានេះយើងគាត់នឹងបង្ហាញប្រភេទសាច់កោស្វារ៉េជូនបងប្អូនបាទសាច់កោនេះវិញ 11,200 ជាងបងប្អូនអានេះ 11,000 ជាងណាបងប្អូនណាចាអូយស្អាតខ្លាំងមែនតើបងប្អូនអើយចាដំពេជ្រសុទ្ធតែម្ដងណាខ្លាំងណាបងប្អូនយល់ថាចង់ចង់នោះរត់វិញឯប៉ាចាមុននឹងធ្វើប្រសិនបងចាអរគុណម៉ាក់អូអូចូលចូលបងអស់មុននឹងធ្វើប្រសិនណាចាលើងរងហើយដល់ពេលខ្ញុំឡាយមិនគិតដាក់ភ្លើងម៉ាស៊ីនរហូតទៅថ្ងៃក្រោយបើខ្ញុំឡាយជាប់ភ្លើងម៉ាស៊ីនត្រូវដាក់ភ្លើងម៉ាស៊ីនមករហូតយល់អត់កុំឲ្យដាច់ដល់ពេលដាច់ទៅធ្លាក់វាយូរអស់បាទតែដាច់ទៅធ្លាក់វាយូរក្រោយអញ្ចឹងបងប្អូនចង់បានសាកកស្វារ៉េបាទណាគឺស្អាតមែនតើបងប្អូនបាទនេះសាកកខាងក្រោយខ្ញុំបាទណាស្អាតមែនតើចាតោះឥឡូវបន្តទៀតតាក់ទងជាមួយនឹងការបង្ហាញជូនជាមួយនឹងស្វារ៉េខ្សែតូចៗផងយើងនេះ5នេះ9000ជាងណាបងប្អូនណានេះគឺ9000ដុល្លារជាងចាមួយខ្សែណាបងប្អូនចាអញ្ចឹងអធិស្ឋានបងប្អូនមិញនេះដាច់ដោយសារភ្លើងរត់មកដល់លោកទីបងប្អូនណាអធិស្ឋានចាំបងប្អូនចង់បានបានសាកកស្វារ៉េបាទណាគឺយើងមានគ្រប់ប្រភេទបាទណាបងប្អូនអាចជួយមើលផ្ទាល់បានណានេះមួយទៀតបាទចានេះខ្សែនេះវិញគឺ 10,000 ដុល្លារជាងណាបងប្អូននេះ 17,000 ជាងបងប្អូនចាស្អាតខ្លាំងមែនតើ 17,000 ដុល្លារជាងណាបងណាចា 17,000 ដុល្លារជាងណាបងប្អូនចាអញ្ចឹងបងប្អូនអាចមកមើលដល់ហាងផ្ទាល់ហើយអាចលោលេងបានណាបងប្អូនណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកចាខ្សែនេះវិញគឺតម្លៃ 19,000 ជាងចាខ្សែនេះវិញគឺ 19,000 ជាងណាបងប្អូនចា 19,900 ដុល្លារជាងណាបងបងអូនអូនណាចាបាទហ្នឹងហើយបងប្អូនអាចចូលមកមើលដល់ហាងផ្ទាល់បានចាតោះឥឡូវនេះខ្សែនេះវិញគឺ 32,500 ដុល្លារជាងបង 32,500 ដុល្លារជាងបងណាចាខ្សែកមាន 1,000 ជាង 1,000ជាងខ្សែកមាន 1,000 ជាងមានបងចាប៉ុន្តែមិនម៉ូតចេះដាំពេជ្រណានេះខ្សែក 1,000 ជាង 1,000 ជាងហ៎ត្នាងខ្សែទូនេះអានេះ1,000ជាង1,000ជាងណាបងប្អូនចាមួយខ្សែ1,000ជាងអីគឺយើងមានជាប្រភេទខ្សែកអញ្ចឹងវិញបងប្អូនចាតោះឥឡូវអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលពេកណាឬមកក៏តាក់តងអញ្ជើញមកមើលដល់ហាងផ្ទាល់តែម្ដងចាចំណែកខាងនេះវិញ29,000ដុល្លារជាងនេះបងប្អូននេះខ្ញុំពេកឲ្យបងប្អូនមើលម៉ូតនេះណា29,000ជាងចាស្អាតខ្លាំងបងប្អូនអើយនឹងក្រៅគូចាំងចង់ខ្វាក់ណែហ្មងចាសិតតែពេជ្រសុទ្ធតែម្ដងចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនជួយមកមើលដល់ហាងតបតបបានណាបងប្អូនណាចាខាងនេះវិញ 17,000 ជាងបងប្អូនណាចា 17,000 ដុល្លារជាងណាបងប្អូនចា 17,000 ជាងចាហើយចំណែកខាងបងប្អូនចាចង់បាន 1,000 ជាង 1,000 ជាងខ្សែតូចតូចបងប្អូនណាចាមាននេះ 1,000 ជាង 1,000 ជាងហើយសូមបញ្ជាក់ផងដែរថានេះគឺជាប្រភេទចាខ្សែដៃបងប្អូនចាខ្សែដៃនេះខ្សែដៃបងប្អូនណាចាខ្សែដៃចាមួយខ្សែអានេះមួយខ្សែ3,000ជាងណាបងប្អូនចាហើយខាងនេះវិញ4,000ជាងបាទ4,000ជាងចានេះ4,000ជាងបងប្អូនចាជាងបាទមានទាំងអស់បងណាចាចាំបងប្អូនចង់បានខ្សែដៃបាទដែរខ្សែដៃលោកបង្ហាញគឺមានទាំងអស់មាន1,000ជាង2,000ក៏មានដែរបងប្អូនណាចានេះស្អាតស្អាតចាបាទនេះ5,000ជាងបងប្អូនណាចាខ្សែដៃនេះ5,000ជាងចាមាន300ជាងបានទិញបានពេជ្របានណាបងណាចានេះ3,000ជាងបងណាចា3,000ជាងកាន់ស្អាតណាស់បាននេះបាទស្អាតមែនតើចានេះអានេះមានឈុតណាបងប្អូនអ្នកគ្នាកបលគឺតាក់តិចអញ្ចឹង
ចាម៉ូតនេះគឺមានឈុតជាង100,000មួយឈុតហ្នឹងអេប្រហែល18 ប្រហែល 60,000 70,000ដែរដូចជា 60,000 ជាងឯងចាតាកានេះហ៎ 60,000 ជាងឯងបងប្អូនចាបាទចាអញ្ចឹងអ្នកដែលគាត់ចង់បានចាអូអូនមាន300ជាងអូនអាចទិញពេជ្រនៅហាងបងបានណាអូនណាចាមាន300ដុល្លារជាងទិញពេជ្រពាក់បានអូននេះជាហើយមានកវលទៀតនិយាយតែមួយឈុត 60,000 ជាងឈុតនេះឈុតនៅដៃប្តីខ្ញុំនេះយើងយកមួយឈុត 60,000 ជាងណាបងណាចាខ្សែកនេះ 60,000 ជាងណាបងបងចាតឥឡូវនេះអ្នកដែលគាត់ចង់បានបងប្អូនអាចមកមើលដល់ហាងតបតល់ហើយជាពិសេសខ្សែដៃបងប្អូនអស់គ្នាចាខ្សែដៃចានិយាយតែខ្សែដៃមាន 1,000 ជាង 2,000 ជាងអីណាបងប្អូនចា 3,000 ជាងក៏មានដែរជាងជាងពេជ្រមួយវងជាង200មានបងមានមានមានច្រើនចាមកវងជាង200អីមានណាប្តីខ្ញុំមិញលើកបង្ហាញបងប្អូនហ៎ចានេះកវលចាកំពុងពាក់នេះកវលហ្មងចាអកវលខ្ញុំពាក់អាបេះដូងនេះ4,000ជាងហើយអាលើតិចនេះហ្មងអូនមិញអាពាក់តិចអូពាក់តិចនេះដូចជា10,000ដូច1,000ជាងមិនដឹង10,000ដឹង10,000ជាងហ្នឹងអូអញ្ចឹងអញ្ចេះខ្ញុំចង់ជែកផងដែរថាកវលខ្ញុំកំពុងតែពាក់នេះគឺអូយដាច់ចឹងតែយល់នេះនេះបងអូនដាច់ Wi-Fi អស់ទូតែដាច់ខ្លែមជួយប្តីអឺ150ទិញបានអូន150អូនចង់បានពេជ្រក៏បានអូនចង់បានផ្លាទីនក៏បានណាអូនណាចា150ដុល្លារអូនអាចចូលមកទិញមាសទិញពេជ្របងបានអូអាខាងកបលតាក់កខ្ញុំនេះកបលតាក់ពីលើនេះ4,000ជាងអូនអាក្រុមនេះ4,000ជាងអញ្ចឹងកបលមកឈុតនេះតែម្ដង8,000ជាងណាអូនណាចា8,000ជាងថា9,000ចុះហើយឈុតនៅលើប្តីខ្ញុំនេះ60,000ជាង60,000អូននេះឈុតដែលនៅប្តីខ្ញុំកាន់ណាបងប្អូនចាហើយនេះកវលតាក់ដូចចែកដែរបងប្អូនណាចាម៉ូតកវលហ្នឹងគឺស្អាតមែនតើអូនចាំដាក់ឈុតនេះ review ដាក់សិលឹកហ្នឹងហើយអាឈុតការចែកពាក់ហើយដាក់មកបងប្អូនអ្នកគ្នាជាង60,000ណាឈុតដែលនៅប្តីខ្ញុំកាន់ហើយនឹងខ្ញុំកាន់បង្ហាញបងប្អូននេះមានកងដៃកវលហើយនឹងខ្សែកជញ្ជៀនបងប្អូនណាគឺស្អាតមែនតើតែម្ដងណាបងប្អូនចាផ្លាទីនមានអូនផ្លាទីនអត់ដល់100ដុល្លារក៏អូនអាចទិញបានដែរណាជញ្ជៀនកវលខ្សែកគឺមានទាំងអស់និយាយរួមទៅបងប្អូនអ្នកដែលគាត់ចង់បានពេជ្រសុទ្ធឬមួយក៏ចង់បានគ្រឿងអលង្ការផ្លាទីនអីក៏មានដែរមិនបងប្អូនចាំថាអូទៅហាងត្រីរណាចាំតែពេជ្រហ្មងឯណាចាំបងប្អូនចាអាចទិញពាក់បានមានត្រឹម100ដុល្លារឬមួយក៏50ដុល្លារក៏បងប្អូនអាចចូលហាងខ្ញុំបានដែរបងប្អូនណាចាពីព្រួយគេយើងមានជាមួយនឹងផ្លាទីនចាផ្លាទីនលក់ផ្លាទីនហើយនឹងអ៊ីតាលីក៏យើងមានអញ្ចឹងណាបងប្អូនចាមានគ្រប់តែគាត់ថាពួកខ្ញុំ live អត់សូវ live ផ្លាទីនទេខ្ញុំ live ភាគច្រើនពេជ្រពីព្រួយគេដោយសារខ្ញុំស្រឡាញ់ពេជ្រអានេះខ្ញុំនិយាយត្រង់ហ្មងពីព្រួយគេគឺខ្ញុំស្រឡាញ់ពេជ្រខ្លាំងណាបងប្អូនអរគ្នាចាំមើលល្ងាចហ្នឹងខ្ញុំពាក់ឈុតនេះឲ្យបងប្អូនមើលណាបងប្អូនណាចាខ្ញុំពាក់ឈុតនេះឲ្យបងប្អូនមើលគាត់ពាក់ឈុតហ្នឹងឲ្យមើលអូនឯងហៅមកឈុតហ្នឹងដាក់មកអញ្ចឹងសម្រាប់ឈុតនេះផងដែរគឺចាត្រូវបានការបង្ហាញជាមួយចាត្រីនៅណាល្ងាចនេះផងដែរចាដោយតែស្រីបាទនិយាយឲ្យទៅចាញ់ចាំងឲ្យដូចស្អាតបងឈុតហ្នឹងហើយឈុតនឹងគឺដល់ណាតាក់ទាញហ្មងបាទតាក់ទាញហ្មងហើយកុំទៅជិះជើងកែហ្មងណាបងប្អូនអត់ពាក់កែងទេត្រឹមចង្កេះប្តីខ្ញុំបាទអញ្ចឹងបងប្អូនចង់បានឈុតបាទឈុតខ្សែកស្វារ៉េយើងមានទាំងអស់ហ្នឹងណាសម្រាប់បងប្អូនចង់បានបាទនេះឈុតនេះលើខ្ញុំបាទគឺស្អាតមែនតើបាទឈុតហ្នឹងគឺដល់ណាលិចមែនតើណាចូលរួមជ័យសមោសទីមង្គលការផ្សេងៗគឺដល់តែមានភាពតាក់ទាញបាទនេះស្អាតមែនតើណាបាទតម្លៃ60,000បាទចាតោះបងប្អូនអ្នករិទ្ធគាត់ចង់បានគ្រឿងពេជ្រសុទ្ធសុទ្ធបងប្អូនកុំភ្លេចណាចាមកទិញនៅ
ដល់ហាងចាយទាំងអស់គ្នាបងណាចាឈុតនេះឈុតនេះ130,000ជាងខ្សែក140,000ចាឈុតនេះខ្សែក140,000ណាបងប្អូនចាហើយជាមួយនឹងពាក់ត្រជាមានតម្លៃថោកទេមានបងមានតាក់ត្រជានេះបងអាចយកតម្លៃបើផ្លាទីនក៏យើងមានដែរបងកំងណាបងប្អូនទាំងអស់គ្នាចាបងយកម៉ូតអញ្ចឹងបងតាក់ត្រជាយកត្រឹមអឺ100,000-500,000អីក៏មានដែរណាបងប្អូនចាម៉ូតនេះចាបងប្អូនអាចដាំបេសិចចាចាំថតម៉ូតនឹងຕົកហើយខ្ញុំចាបងអរគុណច្រើនបងអរគុណធានាពេជ្រសុទ្ធធម្មជាតិជូនបងប្អូនតែម្ដងណាបងណាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលផេកបានណាបងប្អូនចាអឺនេះមកឈុតនៅអូនអូនអូនឲ្យឈុតខុសហើយអានេះឈុតមានកបល់ឈុតនៅមងសាកាន់ណាស្អាតចាន េះអានេះមាន2បងប្អូនអរគ្នាមក2ជាមកផ្លឹងហ្មងនេះមកគ្នាចានេះកបល់មកឈុតដូចជាអត់ដល់200,000នេះអីអូ210,000ជាងសរុបទៅ200,000ចាសរុបឈុតនេះ200,000ជាងណាបងប្អូនចា210,000ជាងបាទចាឈុតដែលខ្ញុំឲ្យនឹងប្តីខ្ញុំកាន់នេះគឺ210,000ដុល្លារជាងណាបងប្អូនចាបានព្រមណាចាបាទកំងព្រមឲ្យប្តីមានស្តុកមានស្តុកហើយអានេះនេះមានស្តុកហើយអានេះស្តុកតាំងហ្នឹងណាតែបងប្អូនអាចកំងបានណាកំងបានណាអាចថតទុកលក់បានហើយប្តីអាចថតទុកបានណាថតទុកបានហើយជឿនទៅតបាទដឹងថាបងប្អូនពេញចិត្តហើយចាតោះឥឡូវនេះបងប្អូនអរគ្នាអ្នកដែលគាត់ចង់បានពេជ្រសុទ្ធធម្មជាតិជីករោគបងប្អូនណាចាអាចអញ្ជើញមកមើលដល់ហាងផ្ទាល់ផ្ទាល់បានចាអ្វីដែលសំខាន់គឺបងប្អូនទទួលបានពេជ្រសុទ្ធធម្មជាតិជីករោគពិតតែម្ដងចំណុចពិសេសផងហាងយើងទិញក៏ស្រួលបងប្អូនលក់វិញក៏ស្រួលអ្វីដែលសំខាន់បងប្អូនណាបងប្អូនបានពេជ្រសុទ្ធយកទៅប្រើប្រាស់ហើយបងប្អូនមិនមានហានិភ័យនៅក្នុងការលក់វិញបងប្អូនចង់លក់ស្មើណាក៏បានបងប្អូនចង់ទិញស្មើណាក៏បានចង់ដូរម៉ូតស្មើណាក៏បាននិយាយរួមទៅគឺហាងយើងគឺផ្ដល់ទំនុកចិត្តចាស់បងហាងយើងគឺផ្ដល់ទំនុកចិត្តដល់បងប្អូនជាភាសាអតិជនតែម្ដងបងប្អូនណាចាហើយចំណុចពិសេសមួយទៀតសម្រាប់អ្នកដែលគាត់ចង់បានម៉ូតប្លែកៗថ្មីៗអញ្ចឹងបងប្អូនធ្វើការកម្មង់គឺបានភ្លាមភ្លាមតែម្ដងបងប្អូនណាចាអត់ចាំយូរទេចាបងប្អូនតោះហើយមួយវិញទៀតសម្រាប់អ្នកដែលគាត់ចង់លក្ខណៈថាចង់បានម៉ូតធូរធូរថ្លៃដូចជាលក្ខណៈថាពេជ្រឃើញពេជ្រឈុតឈុតជាង100,000 200,000 300,000អីចឹងណា45,000ដុល្លារអីចឹងអត់ទេបងប្អូនមានត្រឹមតែ $200ដុល្លារក៏ចូលហាងខ្ញុំបានដែរ $200ដុល្លារ100ជាងក៏បងពាក់ពេជ្របានដែរហើយបងប្អូនចាបងប្អូនអូនថាការពាក់ពាក់ហ្នឹងបានពាក់ទេច្រើនពេកយកទៅច្រើនពេកនេះស្អាតតើមកឈុតនេះជាង200,000ណាបងប្អូនចាមកឈុតនេះជាង200,000បងប្អូនចង់បានយកចាចង់ឃើញប្រពន្ធពាក់អត់អីទេស្អាតស្អាតពាក់ឲ្យមើលហ្នឹងហើយចាំឲ្យថតទៀតហ្នឹងហើយតោះឥឡូវបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងគ្រឿងពេជ្រណាបងណាចាគ្រឿងពេជ្រសុទ្ធសុទ្ធធម្មជាតិជីករោគបងប្អូនចាអាចចូលមកហាងយើងបានចាហើយនេះស្វារ៉េបងប្អូនអរគ្នាចាអញ្ចឹងសូមបញ្ជាក់ផងដែរថានៅលើដៃខ្ញុំជាមួយប្តីខ្ញុំនេះគឺតម្លៃ210,000ជាង210,000ជាងបងណាចាស្អាតស្អាតណាស់ឡើងចាំអរគុណច្រើនបងចាអញ្ចឹងអ្នកដែលគាត់ចង់បានគ្រឿងពេជ្រសុទ្ធសុទ្ធណាបងណាចាហើយគ្រឿងពេជ្រផងយើងគឺមានច្រើនម៉ូតច្រើនម៉ាក់មែនតើចាហើយឈុតនេះគឺយើងមានកងដៃរហូតដល់ទៅ2ណាបងប្អូនចាចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានចាបងប្អូនចាអូខ្ញុំឆ្លាញ់ខ្លាំងនេះខ្ញុំឆ្លាញ់ខ្លាំងជាងគេគឺខ្សែកបេះដូងនេះចា32,000ជាងណាបងប្អូន32,000ជាងឯខ្សែកបេះដូងនេះចាក្រោយប្រៃខ្ញុំទិញឲ្យខ្ញុំពាក់មួយប្តីសម្លាញ់ទិញឲ្យប្រពន្ធពាក់មួយមកមើលមិនបានទេស្អាតទេបងប្អូនលោកចាចែងចាំងតែម្ដងហ៎ស្អាតទេប្តីអូស្អាតចាប្តីខ្ញុំអាពេលខ្ញុំពាក់ឡងកាលលើកមុនគាត់ថាអឺឡងចាំងហ្មងបងប្អូនទាំងអស់គ្នាចា
យាយទៅគឺពេជ្រហាងយើងគឺពេជ្រសុតសុតសុតធម្មជាតិជីករកតែម្ដងអញ្ចឹងមួយខ្សែនេះ 32,000 ជាងណាបងប្អូនចាខ្សែនៅប្តីខ្ញុំនេះហ្មងdollar ជាង 47,000 ជាងចាអញ្ចឹងម៉ូតនេះផងដែរគឺ 47,000 ដុល្លារជាងណាបងបងចាស្អាតខ្លាំងតែម្ដងមើលក្នុងកាមេរ៉ាសុចចាំងបងប្អូនទៀតបងប្អូនជួយមើលផ្ទាល់ដឹងថាបងប្អូនពេញចិត្តពេញចិត្តតែម្ដងចាចង់បានបងប្អូនណាហ្នឹងហើយឥឡូវអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលเพจបានណាបងណាអូយអូចាអាចឆាតចូលเพจឬមួយក៏បងប្អូនអញ្ជើញមកមើលផ្ទាល់តែម្ដងអញ្ចឹងហាងយើងបងប្អូនអត់ទិញក៏បានបងប្អូនគាត់តែមកមើលលេងក៏បានបងប្អូនដើម្បីក្តីសម័យណាបងប្អូនអរគុណចាសំខាន់គឺពេជ្រសុទ្ធធម្មជាតិតែម្ដងបងណាចាគឺពេជ្រសុទ្ធសុទ្ធធម្មជាតិចាបងប្អូនអរគុណអ្នកដែលគាត់ចង់បានតោះស្អាតគ្រប់ម៉ូតអូនចាបងអរគុណច្រើនអញ្ចឹងអ្នកដែលគាត់ចង់បានចាតម្លៃត្រឹម100ជាង200ជាងពេជ្រ200ជាងអីបងប្អូនអាចអញ្ជើញមកមើលដល់ហាងផ្ទាល់ផ្ទាល់បានណាបងណាចានេះអាចមកមើលដល់ហាងផ្ទាល់ផ្ទាល់បានចាតម្លៃត្រឹម200ជាង300បងប្អូនអាចទិញពេជ្រពាក់បានចានៅហាងខ្ញុំចាអញ្ចឹងអ្នកដែលគាត់ចង់បានបងចានេះជាពិសេសខ្សែដៃត្រឹម 1,000 ជាង 2,000 ដុល្លារអីស្អាតស្អាតតែម្ដងបងប្អូនអរគ្នាចាខ្សែដៃ 1,000 ជាង 2,000 ឈុតស្រារ៉េចាដូចបាក់បាក់ពីមកពីមកទៀតណានេះនេះនេះចាចានេះបងប្អូនអរគ្នាចាស្អាតស្អាតមែនតើខ្សែកបានយកដាក់គាត់លើតោះចា 1,000 ជាង 2,000 បងប្អូនអរគ្នាចាចា 1,000 ជាង 2,000 ណាបងប្អូនអរគ្នាអ្នកដែលគាត់ឲ្យចង់បានម៉ូតនេះស្អាតស្អាតដែរបងប្អូនអើយឥឡូវប្តីគាត់យកមកបង្ហាញទៀតហើយបានហើយដាក់មួយមួយបានស្អាតគុំអូចាមួយមួយតោះនេះបងប្អូនអានេះ10,000ជាងដែរអានេះ20,000គាត់ចា20,000គាត់បាទចា20,000គាត់ចាចំណៃខាងនេះ10,000ជាងអានេះដូចជា17,000ជាង22,000អានេះ22,000បងប្អូនអានេះ22,000ជាងបងណាចាម៉ូតស្អាតស្អាតខ្លាំងខ្លាំងណាបងប្អូនអរគ្នាចាហើយចំណៃម៉ូតខាងនេះវិញ34,000ដុល្លារជាងបងប្អូនចាស្អាតស្អាតមែនតើហើយសូមបញ្ជាក់ផងដែរថាយើងជិតចូលគ្រឿងពេជ្រម៉ូតថ្មីថ្មីទៀតហើយបងប្អូនឥឡូវនេះកំពុងតែ design ហើយកំពុងតែផលិតផ្ទាល់ផងដែរអញ្ចឹងតិចទៀតនេះប្រហែលជា2ថ្ងៃជាងទៀតគឺយើងនឹងមានម៉ូតស្អាតស្អាតតែម្ដងហើយខ្ញុំនឹងថតរូបបង្ហាញជាមួយនឹងប្តីខ្ញុំឲ្យមើលបងប្អូនអរគ្នាម៉ូតស្អាតស្អាតស្វារ៉េណាចូលថ្មីថ្មីចានេះប៉ះចំប្តីគេហៅថាបង្ហាញនេះគឺស្អាតមែនតើលិចហ្មងពេលបងបង្ហាញលិចហ្មងអញ្ចឹងហើយពេជ្រស្អាតពេជ្រស្អាតអញ្ចឹងតាំងតែប្តីចង់ប្រម៉ូតថាប្តីសង្ហាអញ្ចឹងណាអត់ទេវាលីឡំជាមួយនឹងពេជ្រដែរបើមិនមានពេជ្រក៏ប្តីអត់សង្ហាដែរអញ្ចឹងតោះឥឡូវបងប្អូនចាមួយខ្សែត្រឹម 10,000 ជាង 20,000 បងប្អូនអរគ្នាខ្សែនេះផងដែរគឺ 20,000 ដុល្លារជាងខ្សែខាងនេះ 22,000 ខាងនេះ 20,000 គាត់អញ្ចឹងបងប្អូនចង់បានបងប្អូនអាចអញ្ជើញមកមើលដល់ហាងហើយមួយទៀតបងប្អូនអាចលោលេងបានណាបងប្អូនអរគ្នាចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនអាចអញ្ជើញមកមើលដល់ហាងផ្ទាល់ផ្ទាល់បានណាបងប្អូនចាហើយនេះផ្ទាល់ផងដែរគឺតម្លៃចា 21,000 ដុល្លារជាងណាបងប្អូនចាតោះឥឡូវនេះអរគុណបងប្អូនខ្លាំងខ្លាំងតែម្ដងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងគ្រឿងមាសគ្រឿងពេជ្រហើយសូមបញ្ជាក់ផងដែរថាហាងពេជ្រយើងគឺមិនមែនមានតែពេជ្រទេណាបងប្អូនគឺយើងមានលក់ជាមួយនឹងគ្រឿងអ៊ីតាលីហើយនឹងគ្រឿងផ្លាទីនចាហើយនឹងមាសផងដែរប៉ុន្តែគាត់ថាពីរអ្នកខ្ញុំភាគច្រើនខ្ញុំឡាយខ្ញុំផុសឬមួយក៏អីអញ្ចឹងតែពេជ្រទេដោយសារខ្ញុំស្រឡាញ់ពេជ្រនេះនិយាយត្រង់មកហើយណាមួយទៀតហាងយើងក៏លក់ពេជ្រច្រើនជាងមាសជាងផ្លាទីនដែរអញ្ចឹងណាបងប្អូនចាអញ្ចឹងស្រឡាញ់ពេជ្រគឺខ្ញុំលក់តែពេជ្រច្រើនជាងអញ្ចឹងណាបងប្អូនចាខោស្ទុក
ចាបងថតទុកម៉ូតហើយចាអរគុណបងចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូននេះជាពិសេសចាមានត្រឹម200ជាង300បងប្អូនអាចមានលុយប្រាក់ពេជ្របានណាបងប្អូនចាខ្សែដៃចាខ្សែដៃ1000 2000មួយខ្សែអីអញ្ចឹងណាបងប្អូនចាអ្វីដែលសំខាន់គឺបងប្អូនមានទំនុកចិត្តមកទិញហាងខ្ញុំគឺមានទំនុកចិត្តណាបងណាចាសន្សំលុយគ្រប់ហើយទៅចាបងអរគុណច្រើនបងចាតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានចាគ្រឿងពេជ្រសុទ្ធសុទ្ធបងប្អូនក៏ភ្លេចណាចាមកហាងចាយទាំងអស់គ្នាណាបងប្អូនចាមកហាងទាំងអស់គ្នាចង់បងចង់បានគ្រឿងពេជ្រគ្រឿងមាសឬក៏ចង់ចង់បានប្រភេទមានពេជ្រផ្សេងៗបាទយើងអាចទៅជួបបងបានណាបាទបាទហើយមានបញ្ជីហ្នឹងពីជាងបង2.72ណាបងណាបាទចុះឲ្យបងចុះតម្លៃថ្ងៃនេះមាស 279.2 ចាហាងឆេងអញ្ចឹងឥឡូវនេះយើងដល់វគ្គយើងលក់ផលិតផលម្ដងដល់វគ្គយើងលក់ផលិតផលម្ដងលេងញ៉ាំបងអូនតាមួយអត់ញ៉ាំអើអត់ទេແລະມາແປມແປມຊູແລະຊ່ວຍຊ່ວຍບໍ່ແປມຈັ່ງກະສະກໍສໍາຄັນສັດບານໂຕຂອງຍັງກໍຢູ່ຫຍັງຮູ້ມູລຂ້າຍມີບິດນາທີ່ບອກເອີຍບາດກໍຫຍັງຈັ່ງບ້ອງມີຊີວິດຖືແຕ່ມີການຕໍ່ສູ້ບາດມີການຕໍ່ສູ້ຖືແຕ່ຕຕູບານຜອນຍົ້ມຖືຫາຍໃຫ້ບ້ອງຄົບຢ່າງອ້າຈັ່ງຕໍ່ບ້ອງນະຄະມາឥឡូវនេះយើងសូមបង្ហាញជូនជាមួយនឹងផលិតផលម្ដងចាតាក់ទងជាមួយនឹងសាប៊ូចេញថ្មីផងយើងបងប្អូនចានេះបាទបាទសាប៊ូចេញថ្មីផងយើងចានេះគឺជាប្រភេទសាប៊ូដុសខ្លួនឲ្យសបងប្អូនណាចាសាប៊ូដុសខ្លួនឲ្យសមួយដប $12ពីមុនឥឡូវនេះនៅសល់ត្រឹមតែ$10ហើយអ្វីដែលសំខាន់គឺយើងដុសសសម្រាប់អ្នកដែលគាត់ខ្ជិលលាបឡេឬមកគាត់ខ្ជិលខាត់ស្បែកជាពិសេសប្រពោះតែម្ដងគឺគាត់ចូលចិត្តផ្សំញ៉ាំច្រើនគឺគាត់ដុសជាមួយសាប៊ូនេះគឺខ្ញុំធានាថាសស្អាតតែម្ដងបាត់មុនបាត់ជាំបាត់ស្នាមបាត់មុនបាត់ស្នាមខ្លួនហើយបាត់សង្វារអញ្ចឹងមកដបត្រឹមតែ$10បងយកពី10 18 free សេវា25ខែក្រុងចង់ចូលរំលងចាយគឺ$96ប៉ុណ្ណាចាបងចាអូចាំច្បាស់ណាប្តីបាទអូទិញយូរមិញទិញចាសុំថតម៉ូតនៅក្រៅត្រជាមេអំបៅស្រឡាញ់ម៉ូតនឹងចាបងនេះចាមកសុំថតរបស់បងបងថតទៀតបង1 2 3អឹបបងឆាតចូលក្នុងเพจក៏បានដែរបងចាអូបងឆាតចូលក្នុងเพจតែកុំចូលเพจហ្នឹងណាបងចាចូលเพจเพจដណាត្រីហាងមានពេជ្របាទចាអញ្ចឹងក៏បានអាចបាញ់ឲ្យសហការីខាងនោះគេផ្ញើឲ្យគាត់មើលក៏បានហើយគេផ្ញើឲ្យគាត់ហើយគេផ្ញើเพจទៅហ្មងយល់ហើយអូនប្រាប់គាត់ហ្នឹងហើយតោះឥឡូវនេះសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានសាប៊ូខាត់ស្បែកបងណាខ្ញុំហៅថាសាប៊ូខាត់ស្បែកហ្មងទៅសម្រាប់អ្នកដែលគាត់ខ្ជិលលាបឡេខ្ជិលអីហ្នឹងគឺថាគាត់ប្រើជាមួយគ្រូសាប៊ូខាត់ស្បែកនេះគឺល្អប្រើណាបងប្អូនចាចង់បានបងប្អូនចាមកដប $12នៅសល់ត្រឹមតែ $10ទេបងប្អូនយកពី10 18អញ្ចឹងនៅសល់តែម្ដង $9ឯងបងប្អូនយកចាប់ពី6 10ឡើងទៅកាន់តែធូរថ្លៃអញ្ចឹងណាបងប្អូនតោះកាន់តែធូរថ្លៃហ្មងណាបាទនៅទៅជាអូនពីគូផ្សេងគ្នាអត់ទេបងពីគូផ្សេងគ្នាបងចង់និយាយថាអានេះអានេះមួយគូផ្សេងអានេះមួយគូផ្សេងអានេះ4000ជាងអានេះពាក់ពីលើអានេះយើងស្រូបពីលើណាបងនេះផ្សេងគ្នាតាចាទេចាអើអញ្ចឹងសម្រាប់បងប្អូនចាថតរួចហើយម៉ូតនឹងស្អាតឆ្លាញ់បងចូលមកឆាតចុងពេកយើងឲ្យសហការីយើងផ្ញើម៉ូតជូនម៉ូតនេះដែលថតហើយជូនបងមើលតែម្ដងចាយពោះធំប្រើបានអត់ប្រើបានអូនសម្លាញ់ពោះធំយើងត្រូវតែហឹតចាំបាច់ត្រូវតែប្រើអូនដុសសាប៊ូក៏បានអូនលាបឡេក៏បានណាអូនណាចាអញ្ចឹងអូនប្រើទៅថ្ងៃនេះក៏សក់ក៏អីបានមកឆ្លាញ់ទាំងអស់ចាអត់មានបញ្ហាប៉ះពាល់អីទេកុំឲ្យតែញ៉ាំផលិតផលចូលពោះអញ្ចឹងអានេះគឺយើងប្រើនៅខាងក្រៅបងប្អូនណាចាស្បែកសរលោមបាទបាត់មុនបាទមុនបាទបាត់ថាធ្វើឲ្យ
សអញ្ចឹងណាបាទលោកសបាទគឺបងអូនបាទចង់បានអូនអូនយកនេះមកដាក់ខាងនេះអញ្ចឹងឃើញតកដាក់ខាងនេះទេតោះឥឡូវនេះលេមកដបចាបងប្អូនចាលេមួយកំប៉ុង30ដុល្លារចាខ្ញុំហ្វ្រីសេវាជូនបងប្អូនហើយនឹងខ្ញុំថែមស្ប៉ាជូនណាបងណាចាតនីសតែម្ដងបងប្អូនចាបានមើលពីចងាយហេងហេងចាអរគុណច្រើនបងអរគុណចាអញ្ចឹងអ្នកគាត់ចង់បានជាមួយនឹងស្បែកគាត់សណាបងណាចាស្បែកគាត់សចេញមកខាងក្នុងបាត់សម្បាបាត់ស្នាមបាត់ស្នាមកន្ទួលរមាស់មួយក៏ស្នាមអុចខ្មៅអាចរួយអីហ្នឹងគឺបងប្អូនអាចប្រាប់បានជាមួយនឹងលេចូលច្បាប់ផងយើងឯកទេសតែម្ដងអ្វីដែលសំខាន់គឺមានរង្វាន់បើកភ្លាមត្រូវភ្លាមតែម្ដងណាលេចូលច្បាប់ផងយើងហ្នឹងចាបាទជំនន់ចង់បានលេចូលច្បាប់បាទគឺលេចូលច្បាប់គឺធ្វើឲ្យស្បែកសហើយជាពិសេសហ្នឹងគឺបាត់ស្នាមកន្ទួលរមាស់ផ្សេងៗតែម្ដងបាទហើយជាពិសេសគឺក្អូបបាទណាគឺមកកំប៉ុង30យើងហ្វ្រីសេវាហើយហ្វ្រីស្ប៉ាបាទយើងចុចថតប្រម៉ូសិនហើយបាទចុងខែនេះយកសប៊ូ2ដបអរគុណច្រើនបងអរគុណច្រើនបងអរគុណច្រើនជួយឆាតចូលផេកមកណាអត់ចិត្តណាបាទអញ្ចឹងមកចង់បានសប៊ូបាទណាសប៊ូគឺប្រភេទ18ណាគឺហ្វ្រីសេវាជូនបាទហ្វ្រីសេវាជូនបាទជួយបងអូនគឺធ្វើស្បែកសរលោងស្អាតបាទគឺបាក់មុនមកស្នាមបាទនេះបាទគឺស្អាតមែនទែនហើយសប៊ូយើងគឺមាន2ពណ៌ណាបាទគឺកម្រិតមាសជាមួយនឹងខ្លួនឈឺរីបាទនេះបាទគឺមកកបាដបគឺ10ដុល្លារយក2ដប8ដប10បាទណាចង់ចូលជឿណាចាយគឺ90ដុល្លារបាទជួយបងចង់បានបងអាចលើកលេខបុតាឥឡូវណាយើងទៅលើជូនបងប្អូនណាបាទបងប្អូនចង់បានរៀនស្អាតកំភ្លេចញ៉ាំមិចអេសណាបងប្អូនណាចាអគឺទនីស្រក់កឡូតែម្ដងបាទកម្លាំងចាប់2ម៉ោង2ម៉ោងអត់ទេបាទចាំបងប្អូនចង់បានផលិតផលដែលមានគុណភាពបាទកំភ្លេចជាមួយនឹងផលិតផល NNP បាទដែលទុំទៅចេញចឹងយូរហើយបាទផលិតផលយូរហើយបាទគុណភាព 100% បាទសិនជាតែតាមស្តុកខ្មែរបាទចិត្តអត់ស្តុកទៀតបងប្អូននេះបាទចិត្តស្តុកទៀតបាទគឺតម្លៃគឺធូរថ្លៃមែនទែនបាទសំរុំបាទតម្លៃបាទគឺ10ដុល្លារយក2 8 10ព្រោះហ្វ្រីសេវាជូនបងប្អូនតែម្ដងសាក់ទៅមកដល់ក៏បានដែរបងប្អូននេះណាបាទជំរាបបងប្អូនបាទជំរាបបងប្អូនគឺធ្វើស្បែកសរលោងកាត់គេហៅថាគេហៅថាបាត់មុនខ្នងមុនអីចឹងណាបាទធ្វើឲ្យស្បែកបងប្អូនគឺរលោងសតែម្ដងបាទសម្រាប់បងប្អូនចង់បានសប៊ូបាទ2ដបនេះបាទយក2ដបគឺ18យកចាប់ពីគេហៅថាលើក2ដបទៅគឺតម្លៃធូរថ្លៃមែនទែនបាទស្អាតស្អំស្អាតសុំគ្នាបងប្អូនអរគុណច្រើនបងបាទស្អាតស្អាតហ្នឹងហើយបាទអរគុណច្រើនបងណាបាទអញ្ចឹងបងប្អូនចង់បានប្តីខ្ញុំញ៉ាំខិតវីតាមីនខ្ញុំខ្ពស់ជាងគាត់ធាត់ចូលមកចង់បានបាទប្រភេទសប៊ូកសក់នេះសប៊ូកសក់គឺខ្ញុំស្កក់រងថ្ងៃបងណាគឺសក់ខ្ញុំពីមុនគឺស្ដើងមែនទែនបាទស្ដើងគឺមើលទៅគឺគឺលាក្បាលហ្មងពេលសក់ខ្ញុំជួបកូនដំបងបាទគឺធ្វើឲ្យលាក្បាលហ្មងហើយពេលកក់ដំបងទៅត្រជាក់វាត្រជាក់ក្បាលវាកំពុងត្រជាក់បាទពីដំបងអត់ចាប់អារម្មណ៍ទេបងប្អូនអើយសារខ្ញុំស្មារតីចាស់ហ្មងមែនជាមែនដូចខាគាត់ពេលដែលមនុស្សប្រងក្នុងពេលដែលសក់ស្ដើងមើលទៅឃើញរៀងចឹងណាបាទដល់ពេលឥឡូវនេះសុំបីតាកន្លែងគាត់អាកន្លែងខ្លាំងនេះក៏គាត់លោកដែរពេលអត់អូខេទេដល់បាទគឺខ្ញុំជឿជាក់ទៅលើសម្ពូនឹងភាសាខ្ញុំកក់រងថ្ងៃបាទកក់រងថ្ងៃសប៊ូនេះគឺល្អមែនទែនបងប្អូនមិនដាររឆើទេបាទដល់រឆើទេខ្ញុំជឿពីខ្លះ5 6ឆ្នាំហើយបងប្អូនអរគ្នាខែ8នេះ6ឆ្នាំ6ឆ្នាំហើយបងប្អូនបាទខ្ញុំដឹងណាបើសិនខ្ញុំដឹងទិញប្រើហ្មងបាទពីមុនហ្នឹងខ្ញុំដឹងទេតែទៅជួបប្រពន្ធខ្ញុំទេបាទខ្ញុំដឹងថាអឺញ៉ាំសាច់ហ្មងហ្នឹងឯងគាត់កក់ពីមុនមកគាត់កក់ទៅសប៊ូធម្មតាទេគាត់ទៅធ្វើឲ្យក្អូបឲ្យតុនអីចឹងណាបងប្អូនចាគឺតម្លៃវាគឺ13ដុល្លារបងយកមួយស្ប៉ាបាទ19ដុល្លារហើយហ្វ្រីសេវាជូនណាបាទបាទកោះហើយស្ប៉ាវាទៅគឺធ្វើឲ្យសក់យឺរលោងហើយស្អាតតែម្ដងទុនមើលបាទជាមួយនឹងសប៊ូហើយកក់សក់បាទអានឹងទីអានឹងស្ប៉ាបាទ19នឹងហ្វ្រីសេវាជូនបាទណាបងប្អូនចង់បានណាបាទហើយមួយទៀតបងប្អូនចង់បានប្រភេទសម្ដីទឹករ៉ែបាទជូតមុខបាទណានេះជូតភ្លាមគឺអស់ស្នាមមុនអាចរុយបាទផ្សេងៗតែម្ដងណា
$15 យើងហ្វ្រីសេវាជូនបងប្អូនគ្នាបាទតម្លៃ$15យើងហ្វ្រីសេវាជូនណាបាទបាទកុំងឥឡូវនេះយើងដឹកជូនឥឡូវនេះបងណាបងប្អូនគ្នាចង់បានសម្លុយជូតទឹករ៉ែជូតមុខរបស់យើងណាបាទហើយមិនទេបងប្អូនចង់បានប្រភេទHS បាទ HS ស្រក់គីឡូខ្ញុំមានតែម្ដងបាទទាំងប្តីទាំងប្រពន្ធស្រឡាញ់គ្នាគឺមានរាសីស្រីសុស្ដីចាបងអរគុណច្រើនគុណច្រើនបងណាហេងហេងចាបាទអញ្ចឹងបងប្អូនចង់បានប្រភេទឆ្នាំសម្រក់បងប្អូនដែលមានគីឡូគៀងបាទគីឡូពីមុនមកដែលអត់ស្រក់ហើយបងប្អូនប្រើទឹកផលគេអត់ត្រូវហើយមានអារម្មណ៍ថាលែងចង់ប្រើហើយបងប្អូនសាក់ប្រើមួយកំប៉ុងសិនណាបាទសាក់ប្រើមួយកំប៉ុងសិនទើបដឹងថាគុណភាពសម្រាប់ HS របស់យើងគឺមានគឺគុណភាពយ៉ាងណាបាទមួយកំប៉ុងគឺ$20ណាគឺធានាបងប្អូន4ថ្ងៃស្រក់3គីឡូបាទ4ថ្ងៃស្រក់3គីឡូបងណា4ថ្ងៃស្រក់3គីឡូសម្រាប់បងប្អូនចង់បាន HS បាទ HS ស្រក់គីឡូមែនពិតតែម្ដងបាទ4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលើវិញសម្រាប់បងប្អូនចង់បានឆ្នាំសម្រក់រៀងបានមានដកគ្រាប់ញ៉ាំបាន10ដងណា10ដងណាគឺញ៉ាំមុនពេលបាយគឺញ៉ាំដំណាំបងប្អូនក្រោយពីគេងបាទញ៉ាំដើមមកកៅបន្ទាប់មកញ៉ាំ HS ពាក់កណ្ដាលបាទញ៉ាំជាមួយនឹងដៃអូនបាទកន្លះម៉ោងក្រោយបងប្អូនអាចញ៉ាំបាយបានណាគឺធានាបងប្អូនគឺអត់ប៉ះពាល់សុខភាពអត់ប៉ះពាល់សុខភាពហើយគឺអត់ធ្វើទុកអត់រីករូសបាទបើមិនជិះមានបញ្ហាណាមួយយើងធានាសងនេះវិញសម្រាប់បងប្អូនដែលប្រើជាមួយនឹង HS របស់យើងបាទមកប៉ង20ដុល្លារបាទសាក់ប្រើមកប៉ង4ថ្ងៃស្រក់3គីឡូបាទណាខ្ញុំធានាជូនណា4ថ្ងៃស្រក់3គីឡូអត់ស្រក់សងនេះវិញណាបាទនេះបាទហើយបងចង់ឡើងគីឡូនេះបងប្អូនឡើងចង់ឡើងគីឡូសម្រាប់គីវីតាមីនយើងគឺធានាជូនមាន60សុខភាពបងណាបាទ60សុខភាពហើយប្រើជួយបាទអបអបសុខភាពទេហើយក្មេងៗតូចៗចាប់ពីមកគប់ឡើងទៅញ៉ាំបានណាបាទញ៉ាំមកគ្រប់ទៅពីគ្រប់បានហើយបាទធានាបងអូនបាទធានាបើសិនជាអត់ឡើងគីឡូទេខ្ញុំធានាសងលើវិញសម្រាប់គីវីតាមីនខ្ញុំញ៉ាំផ្ទាល់បាទនេះខ្ញុំញ៉ាំផ្ទាល់ហើយខ្ញុំញ៉ាំខ្ញុំចង់ញ៉ាំខ្ញុំចង់ញ៉ាំបួនឥឡូវញ៉ាំឲ្យមើលបងគ្នាបាទគឺតម្លៃ20ដុល្លារយើងហើយបាទនេះបាទគិតវីតាមីនឡើងគីឡូគឺឡើងពិតបាទធ្វើឲ្យឆ្អឹងយើងរឹងមាំជាពិសេសហ្នឹងការចងចាំបានល្អសម្រាប់វីតាមីនឡើងគីឡូយើងហ្នឹងបាទនេះជាភេទចុហួយធ្វើបងប្អូនដែលរំថាឃ្លានបាទមិនមែនឃ្លានអីណាគាត់ថាធ្វើឲ្យយើងឡើងគីឡូហ្មងបាទនេះបាទមួយកំប៉ោង20ដុល្លារបាទនិយាយបងអូនទាំងគុណភាពនិងតម្លៃបាទមួយកំប៉ោង20ដុល្លារណាឡើងគីឡូពិតបើសិនជាឡើងគីឡូសងលើវិញណាបាទអំឡើងអស់មួយញ៉ាំមួយអ្នកលួតអ្នកញ៉ាំណាលួតញ៉ាំព្រោះខ្ញុំមកថ្ងៃហ្នឹងសម្រក់គីឡូដែរបងប្អូនពុរិសាមករយៈនេះឡើងគីឡូដែរឡើងធ្ងន់បងនេះធ្ងន់ខ្លួនណាទៅពេលហ្នឹងសម្រក់បន្តិចបាទបន្តិចតើអីទេបាទអីទេតើរសាយយើងមាន HS មានវីតាមីនចង់ឡើងចង់ស្រក់ស្រក់ប៉ណ្ណាហើយបងប្អូនចង់បានសាប៊ូដោះទៅឲ្យសប៉ណ្ណាគឺធ្វើឲ្យស្បែកយើងសសរលោងទៅជាពិសេសក្អូបតែម្ដងបាទបាត់មុនខ្នងបាត់មុនអីផ្សេងៗលើខ្ញុំទៀតរត់សាល់មកអីមកពេកគាត់មកទេបងនិយាយទៅគាត់មួយរយៈនេះគឺគាត់អត់មានក្បាលពោះហ្មងគាត់ហាត់ប្រានយកសាច់ដុំឯងបងបាទគាត់ហាត់ប្រានយកសាច់ដុំឯងពុទ្ធិសាមួយរយៈនេះបែរឃើញហើយពេលខ្ញុំថតឈុតវាយសៃអីជាមួយគ្នាហ្នឹងគឺវាយសៃជាមួយគ្នាហ្នឹងគឺថាលក្ខណៈថាគាត់អត់ឃើញរៀងខ្ញុំស្អាតដល់ពេលទៅគាត់នេះអញ្ចឹងណាបាទអញ្ចឹងមកចង់បានបាទប្រភេទសាប៊ូកក់សក់សាប៊ូដោះខ្លួនធូរឲ្យសបាទជាមួយនឹងសាប៊ូយើងគឺមាន2បាទ2ពណ៌បាទណាបាទពណ៌បន្តិចពណ៌មាសហ្នឹងបាទនេះឈូរីបាទអូបានមួយហើយនេះបាទគឺតម្លៃវាគឺបាទមកដោះគឺ10ដុល្លារយកពី10 18បងចង់ជួយចំណាយចាចាគឺ96ចាំមកចាំចាំ
អូនសួរចាំចូលចូលកាន់តែច្រើនគឺតម្លៃកាន់តែខ្លាំងខ្លាំងនេះបានកំភិចបងអូនគេចាប់បានបានជំរាបបងអូនខ្ញុំមិនប្រទោសតាមដងសម្ពីរបស់ស្ដួលបងប្រងយើងគឺល្អព្រោះការអត់តន់ចូលស្តុកបងប្អូនអរគ្នាខ្ញុំដើរទិញពីតំណាងចៃចាយមកព្រើវិញបងប្អូនចាខ្ញុំចៃត្រង់ហ្មងពីព្រួយគេឥឡូវនេះទើបចូលស្តុកចាទើបចូលស្តុកចាអញ្ចឹងអ្នកនេះគាត់ចង់បានសាប៊ូចាមកព្រោះសាប៊ូនេះគឺជាប្រភេទសាប៊ូដុសសដុសបានទាំងប្រុសទាំងស្រីតែម្ដងបងណាចាមក $10 ពី10-18 ហ្វ្រីសេវា25ខែក្រុងបងប្អូនចង់យកទលក់បន្តបងប្អូនអាចតេកតងតំណាងចៃចាយខ្ញុំបានណាបងប្អូនណាចាហាត់យកសាច់ដុំកាន់តែសង្ហាបងចាបងឥឡូវហ្នឹងគឺគាត់ចេះគាត់ហាត់យកសាច់ដុំពេកដល់ពេលទៅដៃគាត់ពាក់អាវឡើងចៀតបាទដៃគាត់ពាក់អាវឡើងចៀតបងប្អូននេះតាមភាសាយើងមានសាច់ដុំបាទចាបាទឡើងកឡើងសួរសួរភាសាយើងញ៉ាំប្រភេទគីវីតាមីនឡើងកឡូអញ្ចឹងបងនិយាយបាទហើយទៅញ៉ាំបងប្អូនសិនជាអត់ឡើងកឡូផ្សងលុយវិញសម្រាប់វីតាមីនឡើងកឡូយើងលឺឯងបងប្អូនយើងនិយាយប៉ុណ្ណឹងលឺឯងដោយសារមានភ្ញៀវបាទអញ្ចឹងបាទតែស្អាតស្អាតបងមកតាមចូលប៉ុណ្ណឹងទៅស្មើគ្នាគឺបងអូនចាំមកគាត់សុំជួយគេមិនអាចមិនស្អាតបងប៉ុន្តែលោកមិនស្អាតបងលឺទេខ្ញុំចាំស្អាតបងក៏លឺអត់ទេគាត់យកទូរស័ព្ទដាក់ជាតែបងសបុរីគឺកូនទីពូបាទសបុរីកំពុងនេះជាមួយនឹងសបុរីអីគេកំពិតការសាករានិងក្លឹមឆេរីឆេរីបាទកំពិតសាសាសាករាការសាករានិងក្លឹមឆេរីបាទជិបទៅជិបទៅក្រេបងប្អូនចាអញ្ចឹងយើងទៅកន្លែងនំបន់ការសាករាអូយយើងនឹងយកសាប៊ូទៅជាមួយដែរហើយនឹងសំខាន់បងប្អូនទៅប៉ុនជាមួយសាប៊ូយ៉ាងម៉េចអញ្ចឹងណានំគាត់ដើរលេងទៅលឺបងហ្នឹងក៏បីលីដែរស្វិតមកអញ្ចឹងអូចាខ្ញុំមិនបានបងប្អូនអរគុណកំពិតតែណាបាទកុំតែចាស់ហើយចៅគ្នាទៀតលងស្នេហ៍គួយសាលហើយអូយអរគុណអ្នកមីងឥឡូវក៏អាចលងស្នេហ៍បានដែរអ្នកមីងលងស្នេហ៍បែបលក្ខណៈថាការស្រឡាញ់អញ្ចឹងណាអ្នកមីងចាដល់បងជួយយើងស្ដាប់ហ្នឹងអូយបងមកទីគេដូចសារមានភៀវបងមុនចង់បាត់អីម៉ាស់ព្រិចអូបងអរគុណម៉ាស់ណាបាទម៉ាញ់ទៅរងងាយបានជាមួយម៉ាញ់មកប្រពន្ធតាមចូលម៉ាញ់ទៅរងងាយបានគឺម៉ាញ់នេះលួចប្រពន្ធប្រើរងងាយប្រពន្ធឲ្យប្រើមួយថ្ងៃតែមួយទេតែបងសាលប្រើមួយថ្ងៃពីរហើយខ្ញុំពេលខ្លះខ្ញុំខឹងគាត់ខ្ញុំថាមិនចង់ស្អាតខ្លាំងម៉េះចង់ស្អាតធៀងប្រពន្ធហ្នឹងខ្ញុំយកប្រពន្ធទៅស្អាតហើយរងងាយហើយទៅគាត់មិនទៅគាត់មានពុកមាត់រងបងប្អូនគាត់ប្រពន្ធគាត់មានលឿនលឿនជាងចូលមកនៅចង់បានម៉ាស់ម៉ាស់ម៉ាស់ប្រអប់គឺ10ដុល្លារយកពីប្រអប់8ដុល្លារណាបាទពីប្រអប់8ដុល្លារហើយម៉ាស់នេះបាត់ទៅសតំណែងបាទសំណើមបាទហើយជាពិសេសគឺធ្វើបងប្អូនគឺស្អាតតម្រងបាទចា៎បាទអញ្ចឹងបងប្អូនអាចកម្ងមកប្រអប់ឬពីប្រអប់ទៅបានណានិយាយពីសេវាជួយមកប្រអប់10ដុល្លារពីប្រអប់8ពីសេវាជួយបងប្អូន25ដុល្លារបានណាចាមកប្រអប់មាន10ផ្ទះហ្នឹងបងប្អូនអ្នកនេះចាមកប្រអប់មាន10ផ្ទះចាអញ្ចឹងបងប្អូនចូលពីប្រអប់ខ្ញុំហ្វ្រីសេវាជួយបងប្អូនណាចាហើយចាជំរាបសួរដាលីជំរាបសួរអូនជំរាបសួរសួរអូនតែអញ្ចឹងបងប្អូនចង់បានណាប្រភេទម៉ាស់ដែលមានគុណភាពខ្ពស់ម៉ាស់ដែលបងបាទស៊ូថេនបាទលឺអស់ហើយសំឡេងបាទមិន10ដុល្លារស្អាតសងបងខ្ជិលបងខ្ជិល10ដុល្លារស្អាតសងអញបាច់ចាយទាំងហ្នឹងចាំស្អាតហ្មងខ្លួនឯងចាយចាំស្អាតចាំសងចាំស្អាតចាំយកទៅមើលទៅមាត់បានហើយមើលទៅបានហើយ
តោះឥឡូវនេះបងប្អូនអ្នកដែលគាត់ចង់បានជាមួយនឹងស្លៃជុតស្លៃស្លៃជុតមុខទឹករ៉ែផុនយើងមកណាចាអឺមកប្រអប់នេះចា10 15ដុល្លារចាមាន60បន្ទះជួបបាត់មុនបាត់ជួបបាត់ស្នាមមកណាចាអញ្ចឹងអ្នកដែលគាត់មានមុខមុនមុខជួបមុខស្នាមបងប្អូនអរគ្នាអាចសាកប្រាប់បានជាមួយនឹងស្លៃទឹករ៉ែហើយជាពិសេសអ្នកដែលគាត់អឺចូលចិត្តងិចមុនឬមួយក៏មុនខ្សាច់ច្រើននៅលើស្បែកមុខគាត់អាចជួបបានជាមួយនឹងស្លៃទឹករ៉ែហើយអ្នកគាត់មានជួមមានអាចរួយក៏គាត់អាចជួបបានដែរបងប្អូនអរគ្នានេះទៅគឺជួបតើជួយដោតមុនខ្សាច់មុនខាមុនផ្សេងផ្សេងចឹងមកទេបងណាសម្លេងទឹកជួយប្រាគឺសែនតែបាទចាអរគុណច្រើនបងចានេះគឺជាប្រភេទលេចាលេមង្គលចាបងប្អូនអរគ្នាលេមង្គលនេះបាត់មុនបាត់ជួមបាត់ស្នាមមកណាចាបាត់មុនបាត់ជួមបាត់ស្នាមអ្នកគាត់ចង់បានចាំខ្ញុំឲ្យជិះឆែកអើអូយសុំជិះពេញមួយបងបាទចាំបងអត់ចង់បានប្រភេទនេះបាក់ចាំដល់ពេលលេងជួបច្បាស់បាទគឺម្ដង30 free spa free spa បាទបាក់កាចាប់បាទបាទនេះគឺជាគេហៅថាផលយើងដែលគេហៅថាមានគុណភាពខ្ពស់មកពីរណាបាទបើសិនជាបាក់បាក់កាចាប់ពេលគាត់ជាមួយនឹងបងបងចង់បានអីដែរបាទតែនេះបាក់កាចាប់បាទបាទអីដែរនេះបាក់បាក់គឺតម្លៃប្រភេទណាយើងជំរុញបងអូនបើសិនជាយើងជំរុញបងអូនបើសិនជាអសក់កឡូយផ្សងលើវិញណាបាទអសក់ផ្សងលើវិញបាទតែអីតែអីតែអីប្រភេទណាបាទសក់4ឬសក់3កឡូបាទ4ឬសក់3កឡូបងចង់បានបងអាចទៅលេខតាមឡើយណាអឺបងប្អូនឯងគាត់ចង់បានរៀងស្អាតណាបងណាចាញ៉ាំជាមួយនឹង XS សម្រក់រៀងចា4ថ្ងៃស្រក់3គីឡូបងប្អូនណាចា4ថ្ងៃស្រក់3គីឡូទនីស្រក់តែម្ដងបងប្អូនអត់ស្រក់គឺខ្ញុំទនីដូនលុយជួយបងប្អូនវិញណាចាអញ្ចឹងសូមអធិស្ឋានបងប្អូនអ្នកដែលគាត់ចូលមើល live នេះរយៈពេលតិចទៀតនេះគឺយើងនឹងបិទ live ហើយបងប្អូនចាដោយសារយើងទៅ live នៅក្រុមហ៊ុនម្ដងហើយណាមួយទៀតយើងត្រូវទៅធ្វើការផ្សេងផ្សេងនៅក្រុមហ៊ុនផងដែរចាអញ្ចឹង5នាទីទៀតគឺយើងសូមបិទ live ណាបងប្អូនអរគ្នាចាអញ្ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងមីពេជ្រចាកុំភ្លេចណាចាមហាងពេជ្រចាលោកម៉ាទាំងអស់គ្នាទនីពេជ្រសុទ្ធធម្មជាតិជីករកតែម្ដងបងប្អូនចាឲ្យទិញក៏ស្រួលបងប្អូនលក់វិញក៏ស្រួលមានការទនីជួយបងប្អូនច្បាស់លាស់តែម្ដងនិយាយទៅចំណុចពិសេសគឺយើងមិនមានហានិភ័យនៅក្នុងការលក់វិញចាអញ្ចឹងបងប្អូនចង់បានពេជ្រសុទ្ធធម្មជាតិជីករកបងប្អូនកុំភ្លេចណាចាមហាងយើងទាំងអស់គ្នាណាបងណាចាបាទអញ្ចឹងបងប្អូនអរគ្នាបងប្អូនចង់បានមានពេជ្រអីបងប្អូនអញ្ជើញមកពីសាខាបាទហាងពេជ្រ3នៅប្រភេទនេះនេះហាងពេជ្រ3នៅខាងស្វាយ7បាទហើយក៏ផលិតផលផ្សេងបងប្អូនអាចលេខ4តាំងបាទតាមពេជ្រក៏បានណាអញ្ចឹងនៅពេលនេះខ្ញុំបាទអរគុណសូមជម្រាបលា